កម្មវិធី ID Talk នៃសារព័ត៌មាន The Cambodia Daily បាននៅក្នុងរាត្រីនេះវាគ្មិនរបស់យើងគឺបណ្ឌិតសេងសេរីនិងលោកហ៊ីងសុកសានបណ្ឌិតសេងសេរីគឺជាអ្នកស្រាវជ្រាវអំពីការប្រវត្តិសង្គមនិងលោកហ៊ីងសុកសានគឺជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិអ្នកទាំងពីរនឹងចូលរួមពិភាក្សាទៅលើប្រធានបទស្តីអំពីថាតើហេតុអ្វីថៃនៅស្ងៀមក្នុងករណីប្រជិះហ្វូណតប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃកម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearofeverkh បាននៅពេលនេះយើងបានភ្ជាប់អ្នកទាំងពីរហើយជម្រាបសួរលោកហ៊ីងសុកសានបាទបាទជម្រាបសួរលោកសានដែរជម្រាបសួរលោកបណ្ឌិតសេងសេរីផងដែរបាទបាទសូមជម្រាបសួរបណ្ឌិតសេងសេរីបាទបាទជម្រាបសួរលោកសានដែរហើយនិងលោកហ៊ីងសុកសានបាទជម្រាបសួរបាទបាទលោកបណ្ឌិតសេងសេរីនិងលោកហ៊ីងសុកសានបានដឹងស្រាប់ហើយថាកាលពីថ្ងៃទី24ខែមេសាមេដឹកនាំបកកណ្ដាលលោកហ៊ុនសែនបានស្នើឲ្យប្រធានរដ្ឋប្រជាមានិតឡាវលោកថងលុនស៊ូសេលិតគាំទ្រគម្រោងប្រជិះហ្វូណនក្នុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសកម្ពុជានៅពេលនោះប៉ុន្តែគេនៅមិនទាន់ដឹងនៅឡើយទេថាតើប្រទេសជាសមាជិកអាស៊ានផ្សេងទៀតដូចជាថៃហ្វីលីពីននិងសហបូរីជាដើមនឹងគាំទ្រគម្រោងប្រជិះនេះដែរឬក៏អត់នោះគណៈប្រទេសវៀតណាមបានជំទាស់ទៅនឹងគម្រោងប្រជិះនេះទៅហើយដូច្នេះសំណួរទី1របស់ខ្ញុំទៅកាន់បណ្ឌិតសេងសេរីមុនគេតើគម្រោងប្រជិះហ្វូណននេះនឹងចេះឥទ្ធិពលអាក្រក់ឬល្អបែបណាដែរទេសម្រាប់ប្រទេសថៃព្រោះក្នុងរយៈពេលដែលកម្ពុជាបានប្រកាសពីការសាងសង់គម្រោងប្រជិះហ្វូណននេះភាគីថៃដែលនៅក្បែរជាប់ភូមិផងរបងជាមួយនឹងកម្ពុជាដូចវៀតណាមដែរនោះមិនទាន់បញ្ចេញប្រតិកម្មណាមួយនៅឡើយទេរហូតមកទល់ពេលនេះបាទសូមជញ្ជឹងបណ្ឌិតសេងសេរីបាទសូមអនុញ្ញាតជម្រាបសួរម្ដងទៀតមកដល់ពេលនេះបើយើងនិយាយនៅក្នុងកម្រិតរដ្ឋាភិបាលថៃឬក៏អ្នកនយោបាយថៃយើងឃើញថាមិនទាន់ឃើញមានប្រតិកម្មពីរដ្ឋាភិបាលថៃជាផ្លូវការនៅឡើយទេហើយនៅក្នុងចំណោមអ្នកសិក្សាស្រាវជ្រាវរបស់ថៃមួយចំនួនជាពិសេសអ្នកដែលពិនិត្យមើលទៅលើតំណែងតំណងភូមិសាស្ត្រនយោបាយនយោបាយអន្តរជាតិរបស់ថៃហ្នឹងក៏មិនទាន់ឃើញមានប្រកាសដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងឃើញបណ្ដាញសារព័ត៌មានថៃធំធំជាច្រើនក៏បានចុះផ្សាយអំពីផលប៉ះពាល់នៃប្រជិះហ្វូណនមេជូនេះដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំផ្ដល់នៅការនៅសមត្ថកម្មមួយចំនួនដែលថាតើមូលហេតុអីបានជាប្រទេសថៃមិនហាក់ដូចជាមិនចាប់អារម្មណ៍ឬក៏ប្រទេសថៃហាក់ដូចជាមិនមានប្រតិកម្មធ្ងន់ធ្ងរទៅលើអ្វីដែលតាក់ទងទៅនឹងរឿងប្រជាជននេះយើងឃើញថាមូលហេតុដែលថៃមិនប្រតិកម្មទី1គឺប្រទេសថៃជាប្រទេសនៅលើគេហៅថានៅដើមទន្លេមេគង្គឬក៏នៅលើទន្លេមេគង្គលើមានន័យថានៅ upstream ដែលបើយើងសង្កេតមើលទៅអ្នកដែលទទួលផលប៉ះពាល់ប្រជាជាហ្វូណនដេជោនេះគឺប្រទេសនៅខាងក្រោមមានន័យថានៅដែលនៅខាងក្រោមទឹកដូចជាប្រទេសវៀតណាមនៅតំបន់ទឹកដីកម្ពុជាក្រោមអានេះហើយដែលធ្វើឲ្យវៀតណាមមានប្រតិកម្មដូច្នេះថៃហាក់ដូចជាមិនទទួលផលប៉ះពាល់ផ្នែកខាងលំហូរទឹកដីវៀតណាមទេដូចមានការសន្និដ្ឋានមានការជជែកគ្នាច្រើនហើយតែនៅពេលដែលប្រជាជាហ្វូណននេះធ្វើរួចហ្នឹងគឺនឹងធ្វើឲ្យមានលំហូរទឹកប្រែប្រួលហើយការសិក្សាស្រាវជ្រាវរបស់វិទ្យាស្ថានស្រាវជ្រាវមួយនៅកន្ធើហ្នឹងក៏បានបង្ហាញថាមានផលប៉ះពាល់នៃការប្រែប្រួលលំហូរទឹកនោះរហូតដល់ 50% ហើយយើងដឹងហើយថានៅវៀតណាមតំបន់នៃសន្តោទន្លេមេគង្គនេះគឺជាតំបន់ដែលផលិតអាហារសម្រាប់ចិញ្ចឹមជនជាតិវៀតណាមទាំងមូលដូច្នេះបើសិនជាក្នុងករណីប្រព័ន្ធបរិស្ថានឬក៏ប្រព័ន្ធលំហូរទឹកនៃទន្លេមេគង្គមានការប្រែប្រួលនឹងអាចមានផលប៉ះពាល់ទៅដល់ប្រព័ន្ធកសិកម្មរបស់វៀតណាមដូច្នេះឃើញថាវៀតណាមនឹងមានប្រតិកម្មខ្លាំងមែនទែនទៅលើការចែកព្រីកការជីកព្រែកដេជោហ្វូណនដេជោនេះហ្នឹងទី1ទី2មូលហេតុដែលថៃមិនប្រតិកម្មហ្នឹងប្រហែលអាចជាតកតងទៅនឹងទំនាក់ទំនងរវាងអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនជាមួយនឹងគ្រួសារលោកតាសិនហើយយើងដឹងហើយថាបច្ចុប្បន្ននេះគណៈបកដែលគ្រប់គ្រងអំណាចរបស់ថៃហ្នឹងគឺជាគណៈបកដែលជារបស់កូនស្រីរបស់លោកតាសិនទៅបីជាលោកសិដ្ឋាទ្វេសិនហ្នឹងគាត់ជានាយករដ្ឋមន្ត្រីក៏ដោយក៏ប៉ុន្តែបន្ទាត់នយោបាយហ្នឹងគឺមានលោកតាសិននៅពីខាងក្រោយ
ដូច្នេះយើងឃើញតំណែងតំណងរវាងលោកនាយករដ្ឋអតីតនាយករដ្ឋត្រីហ៊ុនសែនជាមួយលោកថាសៀនហ្នឹងដែលយើងឃើញថាមានភាពស្និទ្ធស្នាលហើយប្រហែលជាអាចមានឥទ្ធិពលខ្លះទៅដល់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកដែលមកពីកូនស្រីលោកថាសៀនហ្នឹងគឺហាក់ដូចជានៅស្ងៀមនឹងចំណុចទី2ដែលខ្ញុំសង្កេតចំណុចទី3យើងឃើញថាចំនួនរវាងយើងឃើញជាលើកទី1ហើយដែលកម្ពុជាហាក់ដូចជាប្រកាសចំហមិនពឹងវៀតណាមឬក៏មិនពឹងជាមួយវៀតណាមក្នុងការដោះដូច្នេះយើងឃើញថៃកុំភ្លេចថាចំនួនកម្ពុជានិងវៀតណាមអាចជាផលប្រយោជន៍សេដ្ឋកិច្ចរបស់ថៃដូច្នេះថៃហាក់ដូចជាសំងំនៅក្នុងចំនួនរវាងកម្ពុជានិងប្រទេសវៀតណាមនេះនឹងចំណុចទី3ចំណុចទី4អ្វីដែលសំខាន់ហ្នឹងគឺប្រទេសថៃហ្នឹងក៏នឹងអាចមានផលប្រយោជន៍សេដ្ឋកិច្ចខ្លះនៅពេលដែលមានការប្រែប្រួលនៃទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមដែរដូច្នេះមូលហេតុមួយចំនួននេះហើយដែលធ្វើឲ្យដែលខ្ញុំអាចខ្ញុំសន្និដ្ឋានថាប្រទេសថៃហ្នឹងថាដូចជាមិនមានប្រតិកម្មដោយសារតែអ្វីដែលជារឿងការឡើងពាក់ព័ន្ធទៅនឹងប្រជាជននេះហាក់ដូចជាមិនមានផលប៉ះពាល់ទៅដល់ថៃទាំងផ្នែកខាងបរិស្ថានទាំងផ្នែកខាងសេដ្ឋកិច្ចហើយនិងផ្នែកខាងនយោបាយនោះបាទបាទអរគុណច្រើនបណ្ឌិតសេងសេរីជុំវិញបញ្ហាប្រជាការបកស្រាយរបស់លោកពាក់ព័ន្ធទៅនឹងប្រទេសថៃហេតុអីបានជានៅស្ងៀមនៅក្នុងកលតិសៈនេះសម្រាប់លោកបណ្ឌិតសេងសេរីវិញដែលជាអ្នកឃ្លាំមើលនិងជាអ្នកធ្វើការស្រាវជ្រាវអំពីបញ្ហាសង្គមបានច្រើននឹងថាតើរូបលោកផ្ទាល់តើលោកគ្រប់គ្រងឬក៏ជំទាស់ទៅនឹងការជីកប្រេតនេះបាទសម្រាប់ខ្ញុំយើងមិនអាចសម្រាប់ខ្ញុំមិនអ្វីដែលសំខាន់យើងត្រូវពិនិត្យមើលថាមុននឹងគ្រប់គ្រងឬមិនគ្រប់គ្រងនេះក៏យើងត្រូវពិនិត្យមើលថាមានកត្តាអីខ្លះដើម្បីអាចឈានទៅដល់កត្តាយើងគ្រប់គ្រងមិនគ្រប់គ្រងទោះបីយ៉ាងណាក៏ដោយជារួមយើងឃើញថាទាំងមេដឹកនាំប្រឆាំងទាំងមហាជនហើយក៏ឃើញមានការគ្រប់គ្រងយើងទទួលស្គាល់ហើយថាមន្ត្រីរដ្ឋាភិបាលក៏ដោយឃើញមានកងកម្លាំងប្រដាប់អាវុធហើយជាពិសេសនៅប្រទេសកម្ពុជានឹងឃើញមានការគ្រប់គ្រងក៏ប៉ុន្តែសម្រាប់ខ្ញុំមើលតម្រងចេះខ្ញុំមើលថាបើយើងមើលផ្នែកខាងសេដ្ឋកិច្ចយើងឃើញថាប្រជាជននេះមានផលប្រយោជន៍ដោយអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតលើកឡើងអញ្ចឹងថាយើងមិនគួរពឹងនឹងហាមសេដ្ឋកិច្ចយើងមិនគួរពឹងនឹងហាមវៀតណាមដកទេហើយបើយើងមើលពិនិត្យលើផលប្រយោជន៍សេដ្ឋកិច្ចយើងឃើញថាមួយក្នុងមួយឆ្នាំកម្ពុជានាំគេហៅថានាំចេញតាមច្រកនៅប្រទេសវៀតណាមហ្នឹងប្រហែលជា3000លានតោនដូច្នេះហើយអ្វីដែលសំខាន់គឺបើយើងធ្វើជាប្រជាជននបានយើងឃើញថាចរន្តនៅក្នុងទិសដៅនៅក្នុងការនាំចេញនេះគឺយើងអាចនាំចេញដល់ផ្ទាល់ហើយអ្វីដែលសំខាន់គឺកាត់បន្ថយពន្ធគយមួយចំនួនដែលយើងឃើញហើយកុងតឺន័រមួយបើឆ្លងកាត់តាមប្រទេសវៀតណាមនោះត្រូវចំណាយ900ដុល្លារបើយើងមើលរំសេដ្ឋកិច្ចយើងឃើញថាប្រជាជននេះគឺគួរតែបន្តធ្វើម៉េចឲ្យបានសម្រេចប៉ុន្តែបើយើងមើលរំបរិស្ថានវានៅមានសំណួរច្រើនយើងនៅមានសំណួរតាក់ទងទៅនឹងរឿងផលប៉ះពាល់បរិស្ថានយើងនៅមានសំណួរទៅលើរឿងផលប៉ះពាល់សម្រាប់ពលរដ្ឋដែលរស់នៅតាមដងព្រែកដែលជាពិសេសអ្នកដែលទទួលផលប៉ះពាល់ដោយផ្ទាល់ថាតើមានយន្តការបែបណាក្នុងការដោះស្រាយបញ្ហាជូនគាត់ហើយកន្លងមកយើងឃើញថានៅពេលដែលមានផលប៉ះពាល់ម្ដងៗយន្តការក្នុងការដោះស្រាយបញ្ហាជូនពលរដ្ឋនោះអាចដូចជាមិនទទួលបានការពេញចិត្តពីពលរដ្ឋប្រហែលទេអានេះជាសំណួរមួយចំនួនដែលយើងគួរសួរបើសិនជាយើងមើលពីមួយទៀតគឺមុំនយោបាយយើងឃើញថាហាក់ដូចជាមានការប្រទាំងប្រទេសហើយរឿងប្រជានេះរហូតដល់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏ចេញមកប្រតិកម្មខ្លាំងៗជាមួយនឹងមេដឹកនាំប្រចាំបើតាមពិតខ្ញុំពិនិត្យមើលសាររបស់លោកសំរង្ស៊ីពាក់ព័ន្ធទៅនឹងរឿងប្រជានេះលោកសំរង្ស៊ីក្នុងនាមសម្រាប់ខ្ញុំមើលឃើញថាគាត់ក្នុងនាមជាមេដឹកនាំប្រចាំហ្នឹងគាត់ហាក់ដូចជាមិនប្រឆាំងជាមួយនឹងការជីកប្រេតទេក៏ប៉ុន្តែគាត់ឲ្យពិនិត្យពិចារណាទៅលើផលប៉ះពាល់ផ្នែកខាងបរិស្ថានពិនិត្យពិចារណាទៅលើថាតើនឹងអាចមានការជាប់ពាក់បំណុលចិននៅជាដើមឬក៏មានឥទ្ធិពលផ្នែកខាងយោធាជាដើម
ដូច្នេះហើយជារួមខ្ញុំសរុបឃើញចេះខ្ញុំសរុបឃើញថាជារួមមិនមានការប្រឆាំងជាមួយនឹងការជីកប្រេកទៅចូលហ្វណុនទេក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងតើនីតិវិធីតម្លាភាពនៅក្នុងការអនុវត្តគម្រោងកម្ចីដែលបានមកពីចិនហ្នឹងថាតើនឹងអនុវត្តបែបណាហើយបន្ទាប់មកទៀតថាចិននឹងគ្រប់គ្រងប្រើប្រព័ន្ធ BOT ហ្នឹងតើប្រព័ន្ធនឹងគ្រប់គ្រងប្រមាណឆ្នាំ50ឆ្នាំឬក៏90ឆ្នាំអាហ្នឹងត្រូវពិនិត្យឲ្យច្បាស់ហើយថាតើនៅពេលដែលជីកហើយហ្នឹងកប៉ាល់ចេញចូលនៅក្នុងកុងតឺន័រមួយហ្នឹងចំណាយប្រមាណឬក៏ចំណាយប្រហាក់ប្រហែលជាមួយនឹងការនាំចេញតាមប្រទេសវៀតណាមអីជាដើមយ៉ាងហ្នឹងគឺតាមពិតទៅរដ្ឋាភិបាលគួរតែផ្ដល់ទិន្នន័យទាំងអស់នោះឲ្យបានច្រើនដើម្បីទី1ដើម្បីបង្ហាញទិន្នន័យទាំងអស់នោះទៅដល់ប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋមានការស្វែងយល់រួមទាំងអ្នកមាននឹងការប្រឆាំងជាមួយនឹងរដ្ឋាភិបាលផងដូច្នេះហើយជារួមខ្ញុំថាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំក៏មានការគ្រប់គ្រងទៅលើការជីកប្រេកព្រោះយើងមើលពីមុំ3 4ទៅយើងឃើញថាមានផលប្រយោជន៍ប៉ុន្តែអ្វីដែលសំខាន់រដ្ឋាភិបាលក្នុងនាមជាអ្នកដែលកាន់អង្គនីតិប្រតិបត្តិក្នុងការអនុវត្តគម្រោងធំធំរបស់ជាតិហ្នឹងគឺដើម្បីធានាទៅលើការផ្ដល់នូវតម្លាភាពផ្ដល់នូវព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីឲ្យអាចពលរដ្ឋទទួលបាននូវព័ត៌មានគ្រប់ជ្រុងជ្រោយហើយអាចពលរដ្ឋក្នុងការសម្រេចចិត្តក្នុងការគ្រប់គ្រងឬមិនគ្រប់គ្រងបាទបាទអរគុណច្រើនបណ្ឌិតសេងសេរីអាចចំណាយលោកហ៊ីងសុកសានលោកហ៊ីងសុកសានតើហេតុអ្វីបានជាបញ្ហាប្រជាជនហ្វូណននេះកំពុងតែធ្វើឡើងសប្ដងកំពុងតែដូចថាលោកហ៊ុនសែនកំពុងតែរៀបចំក្នុងការជីកហើយប្រទេសវៀតណាមក៏បានប្រតិកម្មប៉ុន្តែប្រទេសថៃហាក់ដូចជានៅស្ងៀមប៉ុន្តែហេតុអីបានជាការនៅស្ងៀមរបស់ថៃនៅក្នុងកលតិសានេះលោកសង្កេតឃើញយ៉ាងម៉េចដែរអំបញ្ញមិញនេះលោកសេងសេរីបានបកស្រាយអស់ហើយសម្រាប់លោកវិញលោកមានទស្សនៈបែបណាបាទសូមជួយបាទជាបឋមខ្ញុំកណាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះចារ្យអន្តរគ្រប់ព្រះអង្គហើយសូមគ្រប់ជម្រាបសួរបងប្អូនជនរួមជាតិនិងប្រិយមិត្តអ្នកស្ដាប់ទស្សនាកម្ពុជាផងដែរបាទបាទចំការបកស្រាយនៅវិធានបទនេះជាវាងកុំអោយមានសាធារណជនឬក៏សាធារណមតិធ្វើការវាតម្លៃថាខ្ញុំឈរលើចេះលើចុះខ្ញុំមានដំណេកការប្រឆាំងក៏ប៉ុន្តែខ្ញុំសំទុកបញ្ហានានាការនយោបាយម្ល៉េះហើយយើងបកស្រាយទៅការយល់ឃើញរបស់ខ្លួនការស្រាវជ្រាវរបស់ខ្លួនជំវិញគម្រោងប្រជាដល់ភេមីរបស់កម្ពុជានេះជាដែលខ្ញុំយកបញ្ហាជាតិនិងបញ្ហាប្រជាប្រដ្ឋយកមកពិភាក្សាគ្នាព្រោះរឿងបញ្ហាប្រជាធិបតេយ្យនេះវាជាគម្រោងមួយធំដែលកម្ពុជាមិនធ្លាប់ធ្វើពីមុនមកហើយវាអាចថាជាស្នាដៃមួយទុកបើចេញជារូបរាងវាអាចថាជាស្នាដៃមួយសម្រាប់កូនខ្មែរយើងចំនួនក្រោយក៏ដូចដូនតាយើងបានបន្សល់ទុកគាត់ឲ្យយើងមើលមកដល់សម័យនេះចឹងមកដល់ចំណុចនេះខ្ញុំមិនខុសអីពីអ្វីដែលលោកបណ្ឌិតសេងសេរីបានលើកឡើងទេគឺដូចជាចំណុចខ្លះដែលស្របនឹងទស្សនៈខ្ញុំការដែលថៃមិនមានប្រតិកម្មអីជាមួយនឹងគម្រោងប្រេកជីដល់ដេកស្ដេចជោហ្វូណនដេកជោរបស់កម្ពុជានេះដោយសារតែសពថ្ងៃប្រទេសថៃគឺកំពុងតែដឹកនាំដោយគណៈបកគឺថៃហើយចំចំលោកថាក់ស៊ីនជាអ្នកនៅពីក្រោយឬក៏មានឥទ្ធិពលខ្លាំងទៅនឹងគណៈបកគឺថៃនេះអញ្ចឹងហើយគាត់មានតំណែងតំណងល្អជាមួយនឹងប្រទេសកម្ពុជាហើយកន្លងមកយើងឃើញមានការណាត់ជួបគ្នាសួរសុខទុក្ខឯកមានជាបងធាត់អូនធាត់នឹងសារមានតំណែងល្អទី1ទី2ខ្ញុំមើលឃើញថាថៃដូចជាមិនបាត់ប្រយោជន៍អីទេមិនបាត់ប្រយោជន៍ពីការប្រជាទោះបីខ្មែរមានប្រជាឬអត់ប្រជាក៏ថៃវាមិនបាត់ពណ៌ប្រយោជន៍នៅក្នុងការដឹកជញ្ជូនដែរមានថាកន្លងមកកម្ពុជាអត់ទាន់មានប្រជាកម្ពុជាប្រើប្រាស់ប្រព័ន្ធទឹកដឹកតាមទន្លេមេគង្គចេញទៅច្រកសមុទ្រឆ្លងកាត់ប្រទេសវៀតណាមអញ្ចឹងបើមានប្រជាខ្លួនឯងដឹកចេញពីភ្នំពេញទៅកាន់សមុទ្រខ្លួនឯងអញ្ចឹងវាអត់មានប៉ះពាល់អីបាត់បង់ប្រយោជន៍អីពីដល់ប្រទេសថៃទេក្នុងការមានប្រជាមានប្រជានេះទី3នោះគឺខ្ញុំឃើញថាវាអាចមានការពឹងពាក់គ្នាទៅវិញទៅមកឬគ្រប់គ្រងគ្នាទៅវិញទៅមកនៅក្នុងតំបន់ថៃក៏គេមានគម្រោងប្រេជីដល់មហិមាមួយយ៉ាងធំដែលមានដែលថៃបានចិញ្ចឹមចិត្ត
ិត20ឆ្នាំមកហើយហើយថ្មីថ្មីនេះនាយករដ្ឋមន្ត្រីថៃថ្មីនេះក៏ទើបតែធ្វើបទបង្ហាញមួយនៅប្រទេសចិនកន្លងមកពីគម្រោងដ៏មហិមាមួយរបស់ថៃដែលចង់មានប្រជាជាតិហើយនឹងសាងសង់នៅកំពង់ផែដ៏ធំមួយនៅតំបន់នោះដែលធ្វើនៅភាគខាងត្បូងប្រទេសថៃនៅខាងជើងព្រំដែនជាមួយនឹងប្រទេសម៉ាឡេស៊ីដែលប្រជាជាតិធំនោះគឺមានចំនួនទឹកប្រាក់ចំណាយរហូតដល់គម្រោងរហូតដល់28,000លានគឺធំហ៎អញ្ចឹងដែលធ្វើឲ្យវាអាចប្រទេសដែលអាចបាត់បង់ប្រយោជន៍នោះគឺដែលត្រឡប់មកនាវាចង់ឆ្លងកាត់ពីមហាសមុទ្រមួយចូលតាមតំបន់ឈូងសមុទ្រថៃនោះគឺថាត្រូវធ្វើដំណើរមកកាត់ប្រទេសសិង្ហបុរីមកតាមភាគខាងត្បូងប្រទេសម៉ាឡេស៊ីនៅច្រកម៉ាឡាកាតែបើកណាថៃមានប្រជាជាតិមួយកណ្ដាលប្រទេសនោះធ្វើឲ្យកាត់មកថយពេលវេលាដឹកជួរថ្ងៃដូច្នេះវាអាចប្រទេសដែលបាត់ប្រយោជន៍គឺអាចមានប្រទេសតាឡេឬក៏ប្រទេសសិង្ហបុរីនោះអាចតវ៉ានៅថ្ងៃក្រោយអញ្ចឹងបើឥឡូវនេះបើសិនជាថៃប្រឆាំងឬក៏យ៉ាងម៉េចជាមួយនឹងប្រជាជាតិខ្មែរអញ្ចឹងវាអាចថ្ងៃក្រោយខ្មែរក៏មិនអាចគ្រប់គ្រងនៅគម្រោងប្រជាជាតិថៃនៅថ្ងៃមុខដែរនេះវាជាការពឹងពាក់គ្នាទៅវិញមកឬក៏គម្រោងនេះទៅវិញទៅមកខ្ញុំបាទហើយមួយទៀតគឺខ្ញុំមើលឃើញពីផលប៉ះពាល់ដោយសារថៃមើលឃើញថាជួនកាលវាអាចជាដែរដោយសារតែបើយើងនិយាយពីមហាអនុតំបន់ទន្លេមេគង្គតែមហាអនុតំបន់ទន្លេមេគង្គវាមានភូមាវាមានឡាវមានថៃមានកម្ពុជាវៀតណាមអញ្ចឹងបើប្រៀបធៀបពីប្រជាយើងនេះវាស្ថិតនៅក្នុងក្រុមកៅប្រព័ន្ធនៃទន្លេមេគង្គទេហើយបើប្រៀបធៀបពីផលប៉ះពាល់វាបើប្រៀបធៀបទៅនឹងការសង់ទំនប់វារីអគ្គិសនីនៅប្រទេសមួយចំនួននៅតាមដងទន្លេមេគង្គនោះវាការទប់ធ្វើទំនប់វារីអគ្គិសនីវាមានផលប៉ះពាល់ច្រើនជាងការជីកប្រជាជាតិកម្ពុជាទេផងហើយបើយើងមើលទៅប្រជាកម្ពុជានេះយើងអត់ប្រើប្រព័ន្ធទន្លេមេគង្គអានឹងមួយយើងកៅប្រព័ន្ធទន្លេមេគង្គទី1ទី2ការជីកប្រៃនេះគឺយើងមានប្រព័ន្ធខ្សែទឹកស្រាប់ហើយប្រព័ន្ធខ្សែទឹកធម្មជាតិទេ180គីឡូម៉ែត្រជាងនេះយើងប្រើកម្លាំងមនុស្សជីកថ្មីតែវាជា7 8គីឡូម៉ែត្រទេក្រៅពីនោះគឺប្រព័ន្ធខ្សែទឹកចាស់ទេអញ្ចឹងយើងគ្រាន់តែភ្ជាប់វាណាបាទពីយកយកទឹកដូចនេះវាខ្ញុំគិតថាវាមិនមានអីផលប៉ះពាល់ឬក៏បង្ហាញឲ្យថៃមានការយកចិត្តដាក់ទៅលើផលប៉ះពាល់ឯដូចប្រទេសវៀតណាមទេបាទនេះខ្ញុំសូមឆ្លើយប៉ុណ្ណឹងចាំបាទគាត់បាទប៉ុន្តែលោកដឹងស្រាប់ហើយថាដូចលោកបណ្ឌិតសេងសេរីនិយាយមាញ់មិញថាលោកសំរងស៊ីដែលជាអតីតមេដឹកនាំបកប្រឆាំងបានធ្វើការចេញសេចក្តីថ្លែងការណ៍មួយកាលពីប្រហែលថ្ងៃមុននេះអំពីការព្រួយបារម្ភរបស់គាត់ពាក់ព័ន្ធទៅនឹងបញ្ហាជីកប្រេកនេះហើយមានមតិមហាជនជាច្រើនបានរិះគន់ទៅលើការលើកឡើងរបស់លោកសំរងស៊ីថាហាក់បីដូចជាធ្វើឡើងចំពេលដំណាលគ្នាឬក៏ក្រោយពីវិទ្យាស្ថានរបស់វៀតណាមបានចេញប្រតិកម្មទៅលើប្រេកជីកនេះហាក់បីដូចជាស៊ីសង្វាក់គ្នាហើយមានការនិយាយសង្តងគ្នាស្របទៅនឹងទស្សនៈរបស់វៀតណាមដែរធ្វើឲ្យមានការរិះគន់ទាំងលោកហ៊ុនសែនក៏មានការប្រតិកម្មទៅលើលោកសំរងស៊ីហើយប្រមាថនឹងជេរលោកសំរងស៊ីកប់កប់មាត់អីចឹងទៅកាលពីប្រហែលថ្ងៃមុននេះដូច្នេះអ្វីដែលលោកសេងសេរីបានលើកឡើងនេះគ្រាន់តែថាលោកសំរងស៊ីគាត់ចង់ឲ្យមានតម្លាភាពតែប៉ុណ្ណោះអំពីការប្រើប្រាស់នៅប្រេកជីកការប្រើប្រាស់ជំនួយអីចឹងទៅឲ្យកម្ពុជានឹងគឺថាមុននឹងជីកនឹងត្រូវពិនិត្យមើលប្រព័ន្ធអេកូឡូស៊ីប៉ះពាល់ជីវៈចម្រុះរបៀបម៉េចប៉ះពាល់ភូមិឋានរបស់ប្រជាពលរដ្ឋរបៀបម៉េចប៉ុន្តែលោកហ៊ុនសែនបានបកស្រាយថាប្រេកជីកនេះគឺជាការរំដោះទឹកមួយដែរចេញពីទឹកជំនន់នៅក្នុងប្រទេសហើយកន្លងមកនោះគឺថាវៀតណាមនឹងបានបិទទឹកទ្វារទឹករបស់ខ្លួនធ្វើឲ្យកម្ពុជានឹងជន់លិចរាល់តែរដូវនឹងឃើញថាហ៊ុនសែនលោកហ៊ុនសែនក៏ថាគាត់មិនដែរនិយាយរឿងនេះទេហើយគាត់ក៏បានទម្លាយនិយាយរឿងនេះកាលពីប្រហែលថ្ងៃមុននេះដែរចំណុចនេះថាតើលោកធ្វើការបកស្រាយយ៉ាងណាដែរទៅសម្រាប់លោកវិញលោកហ៊ីងសុកសានបាទសូមអរគុណលោកសាដាបានរំលឹកនៅបញ្ហានេះតាមពិតទៅខ្ញុំមិនចង់ធ្វើការវែកញែកអីទៅមកអ្វីដែរលោកសំស៊ីលើកឡើងក៏ដូចជាអ្វីដែលជាការឆ្លើយតបរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនទេពីព្រោះវាជាការជាបរិស័ទនយោបាយទៅវិញទៅមកហើយរឿងនេះខ្ញុំចង់ទុកឲ្យវិជាប្រធ្វើការពិចារណាខ្លួនឯងប៉ុន្តែខ្ញុំចង់ខ្ញុំសូមបើកវងកញ្ចក់តិចចុះ
មុននឹងចូលមុននឹងខ្ញុំឆ្លើយសំណួរសិនណាជាចំហរបស់ខ្ញុំគឺខ្ញុំគ្រប់គ្រងនឹងចង់ឃើញគម្រោងប្រជានេះចេញជារូបរាងពិតប្រាកដហើយការចង់ឃើញរបស់ខ្ញុំចង់ឃើញតាំងពីជា20ខែឆ្នាំមុនបាទខ្ញុំចង់ឃើញប្រជានឹងតាំងពីខ្ញុំនៅបម្រើការងារនឹងស្នាក់នៅឯកំពង់ផែភ្នំពេញទៅពេលនោះគឺខ្ញុំដឹងពីអត្ថប្រយោជន៍នឹងការចំណាយច្រើននឹងការដឹកជញ្ជូនតាមនាវាតាមឆ្លងកាត់ប្រទេសវៀតណាមខ្ញុំចង់ឃើញគម្រោងនេះតាំងពី20ជាងខែឆ្នាំមុនមកម្ល៉េះក៏ប៉ុន្តែកាលនោះកាលហ្នឹងលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានថ្លែងជាសាធារណៈនូវបញ្ហាហ្នឹងថាគាត់មិនទទួលយកទេនៅការយោបល់ណាឬក៏សំណើទាំងឡាយណាដែលស្មានមានការជីកប្រេងទៅពេលនោះគឺគាត់ប្រឆាំងតែឲ្យមានជីកប្រេងទេគាត់ចង់ទៅប្រព័ន្ធតែឥឡូវគាត់បដូរចំហមកមានការគ្រប់គ្រងប្រេងនេះវារៀបញាប់អោដែរប៉ុន្តែខ្ញុំគ្រប់គ្រងគម្រោងនេះទោះបីវាមិនវា20ឆ្នាំក្រោយទៅឃើញជារូបរាងមានបំណងចង់មាននេះគឺវាមិនទាន់យឺតពេកទេមានក៏ល្អហើយនៅពេលនេះដូចខ្ញុំនិយាយខាងថាវានឹងជាអាចជាមរតកមួយសម្រាប់កូនខ្មែរជំនាន់ក្រោយដូចដូនតាយើងបានប្រសពទុំក្រោយខ្ញុំគ្រប់គ្រងគម្រោងឲ្យមានប្រេងហ្វូណូណាជូនេះគ្រប់គ្រង 100% ក៏ប៉ុន្តែខ្ញុំមិនគ្រប់គ្រងនៅការប្រើប្រាស់នៅពាក្យជេរប្រមាថការចោទប្រកាន់ថាគាត់ជាតិការជេរប្រមាថដែលគ្រាន់តែបុគ្គលមួយចំនួនតិចឬច្រើនតែមិនពេញចិត្តឬក៏មិនសប្បាយចិត្តចំពោះឲ្យមានការតតជីកប្រែនេះឡើងវិញពីព្រោះថាអាការប្រមាថនេះវិញមកមនុស្សម្នាក់ណាស់មានការយល់ឃើញផ្សេងៗគ្នាបើសិនជាខាងលោកសំរងស៊ីគាត់មើលឃើញថាហ្នឹងវាអញ្ចឹងមួយចេះពីរហើយបើដូចជាលោកសំរងស៊ីថាឲ្យយោបល់អញ្ចឹងមួយចេះពីរហ្នឹងហើយចិត្តខាងរដ្ឋាភិបាលកម្ពុជាយកអាហ្នឹងមកគិតពិចារណាមើលទៅហើយឆ្លើយតបរបៀបមិនដោយកាយវិការឆ្លើយទៅសំរងហើយប្រាប់ទៅប្រជាប្រដ្ឋថាឥឡូវនេះគម្រោងវាបានប្រយោជន៍ចេះវាបានផលប្រយោជន៍ចេះហើយយើងខ្ចីទុនពីចិនហ្នឹងប៉ុណ្ណេះហើយយើងគម្រោងធ្វើសម្បត្តិហ្នឹងប៉ុណ្ណេះប្រេះសងទៅវិញប៉ុណ្ណេះក្នុងអាកាសប៉ុណ្ណេះហើយយើងបានចំណូលពីពិស័យប៉ុណ្ណេះអញ្ចឹងយើងរកប្រាក់ទៅយើងឃើញឲ្យមានតម្លាភាពដល់ប្រជាប្រដ្ឋប្រាក់ពីផលប្រយោជន៍ប្រជាប្រដ្ឋហើយយើងជៀសវាងការជេរប្រមាថដូចខ្ញុំនិយាយហ្នឹងខ្ញុំគ្រប់គ្រងគម្រោងនេះប៉ុន្តែមិនគ្រប់គ្រងនៅការប្រើប្រាស់លើពាក្យជេរប្រមាថចោទប្រកាន់ថាគាត់ជាតិដោយគ្រាន់តែមានទស្សនៈផ្ទុយហើយមានទស្សនៈខ្វល់ពីផលប្រយោជន៍ជាតិដូចគ្នាពីព្រោះរឿងបញ្ហាប្រេកនេះវាជារឿងផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាប្រដ្ឋអញ្ចឹងយើងខ្មែរដូចគ្នាបើយើងក៏មានទស្សនៈយល់ឃើញកំណត់ខ្វែងកំណត់គ្នាតិចតួចយើងចោទគ្នាប្រមាថគ្នាចោទគ្នាថាក្បត់ជាតិដែរវាដូចជាមិនគំនងទេចំណុចនេះខ្ញុំមិនគ្រប់គ្រងយើងងាកមកមើលគម្រោងនេះបើយើងផ្អែកមើលទៅលើឆន្ទៈដ៏មុះមុតរបស់រដ្ឋាភិបាលកម្ពុជារួមទាំងនាយករដ្ឋមន្ត្រីបច្ចុប្បន្ននិងលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនផងយើងឃើញថាយ៉ាងយូរ5ឆ្នាំទៀតចុះបាទយ៉ាងយូរ5ឆ្នាំនេះគឺថាប្រជាជាតិនឹងរួចរាល់មានថាទាំងខ្ញុំទាំងពលរដ្ឋជាតិច្រើនខ្ញុំទទួលស្គាល់ថាភាគច្រើនប្រជាប្រដ្ឋខ្មែរជាច្រើនគឺនឹងសប្បាយរីករាយនឹងសាទរចំពោះគម្រោងនេះមិនមានអីបែបទេថាវានឹងចេញជាគម្រោងនេះហើយខ្ញុំជឿថាមិនថារូបខ្ញុំទេប្រជាពលរដ្ឋនេះនឹងសាទរនឹងសប្បាយរីករាយនឹងចំពោះគម្រោងប្រជាជាតិពីព្រោះបាទទោះបីជាគម្រោងនេះវាមានការរំខានដោយលោកសាឡាបានលើកឡើងមានការជំទាស់ឬក៏ការស្រាវជ្រាវមកបង្ហាញលើកង្វល់ពីប្រទេសវៀតណាមថាវាប៉ះពាល់ដល់បរិស្ថានប្រព័ន្ធអេកូឡូស៊ីអានឹងរឿងមួយប៉ុន្តែអ្វីដែលវៀតណាមបានសម្ដែងថាវាប៉ះពាល់ដល់បញ្ហាអសន្តិសុខតំបន់កន្លែងនេះខ្ញុំមិនគ្រប់គ្រងហើយខ្ញុំអត់ទទួលយកបានដែរមិនដឹងថាមូលហេតុនេះតាមគេថាហ្នឹងគាត់ជីកប្រេងមួយចុះវាប៉ះពាល់ដល់បញ្ហាអសន្តិសុខតំបន់ខ្ញុំវាមើលមិនឃើញហ្នឹងប៉ុន្តែខ្ញុំមិនសុំមិនបកស្រាយໄວឆ្ងាយប៉ុន្តែបញ្ហាពាក់ព័ន្ធទៅនឹងបញ្ហាអសន្តិសុខតំបន់នេះគឺវៀតណាមគេចង់សម្ដៅទៅលើការចាត់លាត់នៅនាវាឬក៏កម្លាំងរបស់ចិនជាការលាក់កម្លាំងរបស់កងទ័ពចិននៅក្នុងតាមតាឡេហ្នឹងឬយ៉ាងម៉េចបាទលោកហ៊ីនសុកសានកន្លងមកបានចោទកម្ពុជាថាប្រើប្រាស់ពងផាយទឹកជ្រៅនៅរៀមកោះកុងនៅតំបន់រៀមហ្នឹងគឺកំពង់សោមហ្នឹងបម្រើកងទ័ពជើងទឹកចិន
ាហ្នឹងខ្ញុំអាចជឿខ្ញុំអាចជឿប្រសិនបើមិនមានការបោះស្រាយឬក៏បំបានបង្ហាញអ្វីជាដំណាក់ទៀតបើទោះបីជាមានការឆ្លៃអីជាសាស្ត្រថាពីមេដឹកនាំប្រទេសមួយចំនួននៅសហរដ្ឋអាមេរិកដែរអីហោះហើយខ្ញុំអាចជឿចំណុចនេះប៉ុន្តែខ្ញុំទៀមទាត់ចង់មានការបោះស្រាយនិងបង្ហាញពីដំណាក់ទៀតដែរប៉ុន្តែបើថាលើកយករឿងបញ្ហាប្រជិកនេះជាផ្លូវនាវាចរសម្រាប់ទាហានជើងទឹករបស់ចិនខ្ញុំថាដូចជាមិនលោសេកទេវាដូចជាការចោតប្រកាសនេះវាមិនមែនការពេជ្រពេជ្រនេះវាមិនពាក់ព័ន្ធទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយដើម្បីឲ្យមានអធិបុលកងទ័ពចិននឹងអាចធ្វើនាវាចរមកចូលដល់សួរថាហេតុផលអីឥឡូវខ្ញុំលើកទីចំខ្ញុំលើកនេះមិនមែនខ្ញុំខកផឹងការពារប្រយោជន៍ការពារអ្វីដែលលោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នលើកឡើងឬក៏គាំទ្រចំពោះរដ្ឋាភិបាលនេះទេដើម្បីបំណងទេបាទខ្ញុំលើកយើងលើកភាពលោសេកយើងមើលតែហេតុផលដែលត្រូវឲ្យនាវាចរនាវាចម្បាំងរបស់ចិនហ្នឹងត្រូវធ្វើដំណើរចូលតាមប្រជាជនមកបោកគ្រីតនីភ្នំពេញវិញមានហេតុផលអីវិញមានហេតុផលអីទី1ឥឡូវយើងធ្វើប្រជាជននេះបើតាមបង្ហាញពីលក្ខណៈប្រជាជននេះយើងថាមានទំហំផ្ទៃទឹកលើនោះគឺ100ម៉ាត់ដូចជា100ជាងម៉ែត្រអីចឹងទៅហើយបាទក្រុមដូចជា80 70ម៉ែត្រជាងហើយជម្រៅ15ម៉ែត្រជាងទេអញ្ចឹងសួរថានាវាចម្បាំងឯណាចូលចុះហើយឧទាហរណ៍ថាបើនាវាចម្បាំងចូលចុះទៅចុះតែហេតុផលអីត្រូវដល់នាវាច្បាស់ដឹកយន្តហោះធំៗចូលមកកណ្ដាលប្រទេសកម្ពុជាវាហេតុផលអីបើចង់ប្រើទីតាំងកម្ពុជាដើម្បីហោះយន្តហោះច្បាំងនេះវាប្រើតែពលានយន្តហោះយើងពោជាតុងអាចាស់យើងហ្នឹងបានណាទីទៀតមានពលានយន្តហោះពោជាតុងយើងធំហើយទុកពលានហោះហ្នឹងសម្រាប់ហោះទៅបានចាំបាច់ទៅនាវាអញ្ចឹងវាអត់មានហេតុផលអីដែលត្រូវនេះហើយខ្ញុំជាការមើលឃើញប្រើជីកនៅលើពិភពលោកមិនមែនមានតែប្រើជីកខ្មាំខ្មែរនឹងក្រុងជីកកម្រងជីកហ្នឹងទេមានប្រើជីកច្រើនណាប្រើជីកស៊ុយអេនៅអេស៊ីប្រើជីកប៉ាណាម៉ានៅប្រទេសប៉ាណាម៉ាប្រើជីកនៅយួនក៏មានប្រើជីកហុយអានហើយនៅចិនក៏មានប្រើជីកអឺប៉េជីងហាងចៅស្អី Grand Peak ប្រើជីកទៀតសិតតែមានប្រើជីកអញ្ចឹងប្រើជីកទាំងអស់ហ្នឹងគោបំណងភាគច្រើនគឺភាគច្រើននៃប្រើជីកគឺសិតតែបំរើផលប្រយោជន៍សេដ្ឋកិច្ចនិងសង្គមមកាច់ដូចគ្នាធ្វើនាវាចរដឹកជញ្ជូនអីហោះហែហើយតិចណាស់ដែលប្រើក្នុងគោបំណងផលប្រយោជន៍យោធានិងផលប្រយោជន៍ភូមិសាស្ត្រនយោបាយអាប់ឯកឡោកាលសម័យប្រេជីកមុនដូចជាប្រេជីកស៊ុយអេប្រេជីកប៉ាណាម៉ាវាមិនបានប្រកួតទាំងនោះយកមានតំណប្រកួតប្រជែងប៉ុណ្ណាប្រជែងរឿងភូមិសាស្ត្រនយោបាយរវាងចិននិងអាមេរិកទេឃើញថាមានតែប៉ាណាម៉ាមួយគត់ដែលប្រេជីកពេលនោះគឺប្រើប្រាស់ក្នុងបំរើផលប្រយោជន៍យោធានៅសម័យសង្គ្រាមបញ្ជាក់ប៉ុណ្ណោះដូច្នេះខ្ញុំយល់ឃើញថាការប្រេជីកនៅលើពិភពលោកមានច្រើននៅតាមប្រទេសមួយចំនួនហ្នឹងគឺសិតតែបំរើដល់ផលប្រយោជន៍សេដ្ឋកិច្ចបំរើដល់ផលប្រយោជន៍សេដ្ឋកិច្ចពីព្រោះអីវាអាចជួយនៅក្នុងការចំណាយថ្លៃដើមតិចក្នុងការដឹកជញ្ជូនយើងបើប្រៀបធៀបទៅនឹងការដឹកជញ្ជូនតាមផ្លូវដែកឬក៏ផ្លូវអាកាសឬក៏ផ្លូវផ្សេងផ្លូវគោកផ្សេងហើយបើយើងដឹកតាមផ្លូវទឹកយើងមានបើដឹកតាមវៀតណាមវាខាក់បីដូចជាយើងដកចេញដង្ហើមគេដកតែខ្ញុំមិនលើកលុកបញ្ហាច្រើនហើយវាដឹកតាមផ្លូវទឹកនេះយើងចំណេញថ្លៃដើមតិចហើយយើងចំណេញពេលវេលាហើយក៏ដូចជាដឹកជញ្ជូនបានចំនួនច្រើនកុងតឺន័រផងដែរបើយើងដឹកតាមផ្លូវគោកយើងឡានមួយដឹកបានកុងតឺន័រមួយតែក្នុងមួយឡានតែយើងត្រូវចំណាយប្រមាណតែបើយើងដឹកមកកប៉ោតហិចដូចជាវាចំណេញប្រផាសម្រាប់ផលប្រយោជន៍សេដ្ឋកិច្ចច្រើនជាងប៉ុន្តែសម្រាប់កម្ពុជាវាអាចថែមផលប្រយោជន៍នយោបាយសម្រាប់កម្ពុជាណាដើម្បីផលប្រយោជន៍នយោបាយព្រោះខ្ញុំជឿថាតិចឬច្រើនគណៈបកកណ្ដាលឬក៏ក្រុមគ្រួសារលោកអតីតនាយករដ្ឋមន្ត្រីឬក៏នាយករដ្ឋមន្ត្រីបច្ចុប្បន្នយើងនិយាយថាតកូនហ្នឹងភាគច្រើនអាចបានផលប្រយោជន៍នយោបាយពីការប្រជិះនេះទទួលបានការគាំទ្រពីពលរដ្ឋហើយគាំទ្ររដ្ឋនឹងបោះឆ្នោតឬក៏គាំទ្រនយោបាយរបស់គណៈបកកណ្ដាលជាបន្តទៀតហើយខ្ញុំមិនព្យាយាមនិយាយថារឿងបញ្ហាប្រជិះនេះគឺជាសញ្ញាមួយបង្ហាញថាកម្ពុជាដើម្បីរំដោះខ្លួនចេញពីអធិបតេយ្យវៀតណាមឬក៏រំដោះខ្លួនចេញពីវៀតណាមហើយទៅពឹងលើចិនឬក៏ដើម្បីអោបជើងចិនហើយការពារតកូនហ៊ុនឬអីខ្ញុំមិនព្យាយាមបោះស្រាយរឿងហ្នឹងទេពីព្រោះវាខ្ញុំមើលមិនឃើញដល់ចំណុចហ្នឹងបាទដូច្នេះខ្ញុំគិតថារឿងប្រជិះនេះវាផ្ដល់ប្រយោជន៍សេដ្ឋកិច្ចច្រើនជាង
សម្រាប់កម្ពុជាដូច្នេះខ្ញុំគិតថាកម្ពុជាទាំងអស់ប៉ុន្តែចង់ឲ្យកម្ពុជានឹងមានឯកភាពជាតិលើគម្រោងមួយនេះព្រោះវាកុំឲ្យមានថ្ងៃក្រោយវាមានការឆ្លោះឆ្លោយឬក៏មានការដាក់បណ្ដាសាឬក៏ការមានសម្ដែងហោពីដាក់ចំនួនក្រោយឡើងចង់មានឯកភាពជាតិទាំងអស់គ្នាទៅគ្រប់នឹងមានឯកភាពជាតិលើគម្រោងគម្រោងនេះបើគេថាមានឯកភាពជាតិគ្រប់គ្រងគម្រោងនេះប្រទេសដទៃគេចំទាស់អានឹងរឿងថោកគេវាអត់មានទេព្រោះគេបាក់ប្រយោជន៍ពីព្រោះគេថាយើងធ្វើប្រជាទេយើងលើកនេះដាក់ជូនតាមវៀតណាមចឹងវៀតណាមគឺបាក់តវ៉ានេះគឺរឿងប្រយោជន៍ច្រើនជាងជាការលើកហេតុផលថាភូមិសាស្ត្រនយោបាយឬប៉ះពាល់អីបាត់អីអសន្តិសុខរបស់គ្មាននេះគឺដោយសាររឿងបាក់ប្រយោជន៍ពីការដាក់ជូនទំនិញនាំចេញមកកម្ពុជាតាមច្រកទន្លេមេគង្គទៅកាន់ភាគទៅវៀតណាមហើយដូច្នេះវៀតណាមនេះហើយខ្ញុំជឿថាការប្រជានេះវាមានឲ្យប៉ះពាល់វាមានហើយសូម្បីតែយើងធ្វើផ្លូវមួយខ្សែក៏វាប៉ះពាល់ដែរក៏ប៉ុន្តែវាជាមិនផុតទេប៉ះពាល់ប៉ុន្តែយើងធ្វើការអីយើងធ្វើការខ្លាំងខ្លាយមើលទៅតើប៉ះពាល់ហើយនឹងប្រយោជន៍ដែលបានមកពីការប៉ះពាល់ហ្នឹងអ្នកណាបានប្រយោជន៍ច្រើនជាងឬក៏ប៉ះពាល់វាខាត់ច្រើនជាងប៉ុន្តែយើងជឿយើងធ្វើមិនកាត់បន្ថយការផលប៉ះពាល់ហ្នឹងឲ្យវានៅជាចំណុចអបបរមាហើយអ្វីដែលខ្ញុំបារម្ភនោះគឺចង់ឲ្យមានការឯកភាពជាតិនឹងឯងដើម្បីគ្រប់គ្រងគម្រោងនេះណាហើយជាជាងវាប្រសើរជាងការវាយប្រហារអ្នកដែលមានការរិះគន់ឬក៏តិចទីលើគម្រោងនេះឬក៏មិនបានតន់ដឹងថាគម្រោងនេះរបៀបមិនច្បាស់លាស់ស្បែកខ្ញុំអត់ដឹងចង់ខ្លាំងដែរណាឮថាអូគេនឹងបើកការដ្ឋានចាប់ដើមដំណើរការប្រេងនៅចុងឆ្នាំ2024នេះហើយទៅប្រើពេលវេលា4ឆ្នាំចឹងយ៉ាងយូរ5ឆ្នាំទៀតយើងមានប្រេងខ្ញុំអត់ដឹងដល់អ្នកខ្ញុំយើងជាពលរដ្ឋខ្មែរម្នាក់ដែរអត់ដឹងទេអញ្ចឹងបើគេអត់ដឹងព័ត៌មានគ្រប់ជុំជួយចឹងពលរដ្ឋខ្មែរអាចមានការទស្សនៈផ្សេងផ្សេងគ្នាគ្រប់គ្រងឬក៏ប្រឆាំងយ៉ាងណាចឹងបើគេប្រឆាំងគេមិនគ្រប់គ្រងចំណុចណាមួយគុំចោលគេថាក្បត់ជាតិឬក៏វាយប្រហារជាប្រមាថអីដូច្នេះខ្ញុំថាសំខាន់គឺចង់មានការឯកភាពជាតិជាមានការចាប់ប្រកាន់នេះទៅវិញមកលើគម្រោងវិញពលគម្រោងប្រើផលប្រយោជន៍ជាធំសម្រាប់កម្ពុជាប្រយោជន៍សេដ្ឋកិច្ចកម្ពុជានៅថ្ងៃក្រោយហើយទុកជាមរតកសម្រាប់ផ្នែកជំនាន់ក្រោយដូច្នេះយើងមិនចង់មានការខ្លោចទេហើយជាពិសេសដែលខ្ញុំបារម្ភនេះមួយទៀតនោះគឺខ្ញុំចាប់បារម្ភដល់ណាចេះការពីប្រេតជីកសម័យមុនលើពិភពលោកគឺមានការបាត់បង់មនុស្សជីវិតដោយបាត់បង់ជីវិតមនុស្សច្រើនដូចជាប្រេតជីកនៅរុស្ស៊ីប្រេតជីកនៅអីមកហូហែទីមួយចំនួននេះសិតតែចំណាយជីវិតមនុស្សច្រើនណាអញ្ចឹងខ្ញុំសង្ឃឹមថាប្រេតជីកនៅកម្ពុជានេះมันមានការឆ្លោះឆ្លោយអីដោយប្រការណាមួយធ្វើឲ្យបាត់បង់ជីវិតមនុស្សរយរាប់ពាន់អ្នកអីដោយការបែកគេទៅហើយសង្ឃឹមថាសម័យនេះសម័យបច្ចេកវិទ្យាមិនដូចការជីកប្រេកសម័យ50ឆ្នាំ100ឆ្នាំមុនទៀតបើឥឡូវមានបច្ចេកវិទ្យាឬក៏សម្ភារៈទំនើបអីសង្ឃឹមថាវាមានការឆ្លោះឆ្លោយធ្វើឲ្យបាត់បង់ជីវិតបញ្ញាសកម្មមួយទៅចំសូមអរគុណអរគុណច្រើនលោកហេងសុខសានសម្រាប់បណ្ឌិតសេងសេរីតើលោកគិតថាបច្ចេកនេះអាចជាភូមិសាស្ត្រនយោបាយបំរើនៅផលប្រយោជន៍កងទ័ពរបស់ចិនឬក៏អាចធ្វើឲ្យនាវាចិននឹងចូលតាមប្រេជីកនេះហើយអាចការលាក់ទ័ពរបស់ចិននៅតាមបណ្ដោយប្រេជីកនេះដែរទេបាទលោកបណ្ឌិតសេងសេរីអានេះវាជាការចោទប្រកាន់ពីខាងភាគីវៀតណាមព្រោះយើងដឹងហើយនៅពេលដែលប្រេជីកនេះកើតហ្នឹងគឺវៀតណាមបាត់ផលប្រយោជន៍3ធំឬក៏រងផលប៉ះពាល់3ធំទី1គឺប៉ះពាល់ផ្នែកខាងសេដ្ឋកិច្ចទោះបីជាមិនធ្វើឲ្យសេដ្ឋកិច្ចវៀតណាមរង្គើក៏ដោយក៏ប៉ុន្តែជារួមក៏ដោយក៏ប៉ុន្តែការនាំចេញតាមច្រកវៀតណាមចូលទៅសមុទ្រទឹកជ្រៅដើម្បីនាំទៅទីផ្សារពិភពលោកហ្នឹងគឺយើងឃើញថាកម្ពុជានឹងពឹងលើវៀតណាមស្ទើរតែទាំងស្រុងទៅហើយចឹងហើយប្រជានេះនឹងបាត់នៅពេលដែលប្រជានេះកើតឡើងគឺតែជ្រៅច្រើនវៀតណាមនឹងបាត់ផលប្រយោជន៍ផ្នែកខាងសេដ្ឋកិច្ចមួយចំនួនអានឹងរឿងទី1រឿងទី2ផលប៉ះពាល់ផ្នែកខាងបរិស្ថានក៏វៀតណាមបានបង្ហាញឲ្យដែរតាមរយៈការស្រាវជ្រាវរបស់វិទ្យាស្ថានមួយនៅកន្តើថាវាធ្វើឲ្យមានការប្រែប្រួលនៃលំហូរទឹករហូតដល់ 50% ដែលហូរចឹងហើយនៅពេលដែលប្រែប្រួលលំហូរទឹកវាប៉ះពាល់ទៅដល់ប្រព័ន្ធកសិកម្មរបស់វៀតណាមហើយយើងដឹងហើយថាដូចខ្ញុំបានលើកឡើងបាញ់មិញចឹងថាវៀតណាមពឹងផ្អែកទាំងស្រុងទៅលើដីសណ្ដទន្លេមេគង្គក្នុងការផលិតម្ហូបអាហារសម្រាប់ចិញ្ចឹមពលរដ្ឋរបស់ខ្លួនចឹងនៅពេលដែលមានការប្រែប្រួលវាអាចមានផលប៉ះពាល់នេះយើងយោងតាមការស្រាវជ្រាវរបស់វិទ្យាស្ថានកន្តើ
បាទចំណុចមួយទៀតដែលដូចអ្វីដែលលោកសារ៉ាលើកឡើងវៀតណាមគេលើកឡើងចេះគេថានៅពេលប្រមូលគេពិនិត្យមើលទៅលើទំហំប្រជិកទៅតឹង100ម៉ែត្រជម្រៅប្រមាណជា 4.8 ម៉ែត្រហើយនឹងអាចចេះឲ្យនាវាទំនន់3000តោន3000តោននោះឆ្លងកាត់តាមព្រែកហ្នឹងហើយមាន2លិញមានន័យថាទៅមកបានអញ្ចឹងហើយគេថាអាចនឹងធ្វើឲ្យនាវាចម្បាំងផោះចិនហ្នឹងអាចចូលមកគៀកទីតាំងកងទ័ពឬក៏អាចចូលមកគៀកព្រំដែនដីគោករបស់ចិនហ្នឹងរបស់វៀតណាមហ្នឹងកាន់តែគៀកកាន់តែគៀកហ្នឹងជាការចោទប្រកាន់ជាការចោទប្រកាន់ប៉ុន្តែវៀតណាមចោទប្រកាន់នេះមិនមែនមានន័យថាវៀតណាមចេះតែចោទទេខ្ញុំសង្កេតមើលបើយោងតាមការសិក្សាឆ្លងជ្រាវដែរហ្នឹងគឺវៀតណាមហ្នឹងគឺយើងដឹងហើយថាវៀតណាមគឺជាភាគីចំនួននៃមហានៃគេហៅសមុទ្រចិនដបបើជាភាគីចំនួនមួយនៅក្នុងចំណោមភាគីចំនួនផ្សេងទៀតជាមួយចិនទាក់ទងនឹងសមុទ្រចិនដបអញ្ចឹងហើយរាល់ដំណើរនៃការវិវត្តឬក៏រាល់ដំណើរនៃវិវត្តរបស់គម្រោងហេដ្ឋារចនាសម្ព័ន្ធធំធំរបស់ចិននៅជុំវិញប្រទេសវៀតណាមឬក៏នៅក្នុងប្រទេសជិតខាងរបស់វៀតណាមហ្នឹងវៀតណាមតែងតែធ្វើការតាមដានយ៉ាងគៀកថាតើនឹងមានអីកើតឡើងហើយនឹងអាចធ្វើឲ្យមានការផលប៉ះពាល់យ៉ាងម៉េចហើយខ្ញុំហើយយើងដឹងហើយថាក្រមយុទ្ធសាស្ត្រនយោបាយរបស់វៀតណាមហ្នឹងគឺតែងតែតាមដានទៅលើអ្វីដែលជាការវិវត្តនៅក្នុងប្រទេសកម្ពុជាអានេះបើយើងមើលអានេះគ្រាន់តែចំណុចមួយសំខាន់ទេបើយើងមើលទៅក្រុមហ៊ុនដែលសាងសង់ក្រុមហ៊ុនដែលវិនិយោគទៅលើប្រជិកនេះជាមួយនឹងក្រុមហ៊ុនដែលធ្វើផ្លូវលឿនលឿនពីភ្នំពេញទៅប្រកបផ្សេងនេះនោះគឺជាក្រុមហ៊ុនតែមួយទេហើយក៏ពពក៏ប្រើប្រព័ន្ធវិនិយោគតែមួយដែរទាំងហើយរយៈពេល40ទៅ50ឆ្នាំមុននឹងគេផ្ទេរឲ្យកម្ពុជាគ្រប់គ្រងដោយផ្ទាល់ខ្លួនឯងហ្នឹងតាមក្រោយពីប្រើប្រាស់ប្រព័ន្ធ BOT ហើយហ្នឹងគឺក៏មានសំណួរមួយចំនួនកើតឡើងដែរថាតើយើងឈប់ប្រើយើងឈប់ដកខ្ចីដង្ហើមរបស់វៀតណាមដកហើយយើងទៅខ្ចីដង្ហើមចិនដកឬក៏យ៉ាងម៉េចអានេះក៏ជាសំណួរដែលក្នុងចំណោមអ្នកសិក្សាស្រាវជ្រាវកំពុងតែតាមដានមើលដែរព្រោះរយៈពេល40 50ឆ្នាំនៅក្នុងក្រោមការគ្រប់គ្រងរបស់ក្រុមហ៊ុនមួយឈ្មោះ CBRC ដែលជាក្រុមហ៊ុនធ្វើផ្លូវល្បឿនលឿនពីភ្នំពេញទៅសៀមរាបហ្នឹងវិនិយោគសាច់ប្រាក់ហ្នឹង1700លានទៅលើការជីកប្រេងហ្នឹងហើយចំណុចមួយទៀតដែលអ្នកសិក្សាស្រាវជ្រាវខ្មែរយើងបារម្ភដែរហ្នឹងគឺយើងបារម្ភថានៅពេលដែលយើងពឹងទៅលើគេហៅទុនវិនិយោគពីក្រុមហ៊ុនតែមួយសុទ្ធសាធបែបនេះថាតើនឹងអាចឆ្លើយទៅជាអត្យបំណុលដែលប្រទេសមួយចំនួនធ្លាប់ឆ្លងកាត់ដែរទេតាមពិតទៅបើយើងពិនិត្យមើលរូបភាពរួមករណីប្រជិកហ្វុនណាន់ដេជោជាមួយនឹងករណីរឿងមូលដ្ឋានតបរឿងសំផែសមុទ្រទឹកជ្រៅរៀមនេះគឺអត់ខុសគ្នាទេអត់ខុសគ្នាត្រង់ថាអញ្ចេះត្រង់ថាសហរដ្ឋអាមេរិកដែលរៀមដែលជាប្រទេសនាំមុខគេនៅក្នុងការរិះគន់រឿងផែនៅសមុទ្ររៀមហ្នឹងក៏មិនដែរបង្ហាញពីចំហបដិសេធមិនអោយកម្ពុជាកសាងសមុទ្រកំពង់ផែហ្នឹងដែរយើងមិនដែរឃើញសហរដ្ឋអាមេរិកបង្ហាញថាបដិសេធមិនអោយកសាងកំពង់ផែទេក៏ប៉ុន្តែសហរដ្ឋអាមេរិកតែងតែសួរសំណួរតម្លាភាពថាតើនឹងមានកងទ័ពចិននៅបោះទីតាំងអចិន្ត្រៃយ៍ឬមិនអចិន្ត្រៃយ៍នឹងដែរទេទី1ទី2ថាតើជុំកំពង់ផែសមុទ្ររៀមហ្នឹងនឹងអាចខ្លាយទៅជាមូលដ្ឋានទ័ពចិនដែរឬទេឥឡូវករណីរឿងដេជោហ្វុនណុនប្រជិកដេជោហ្វុនណុននេះទៀតហើយបើយើងមើលខ្ញុំពិនតាមដានដែរទោះបីជាឃើញមានសារចេញមកដៀលថ្មីអ្នកនយោបាយប្រឆាំងខ្ញុំគិតករណីមួយដោយករណីលោកសាំរ៉ាស៊ីដូចអ្វីដែលយើងបានជជែកគ្នាអញ្ចឹងថាលោកសាំរ៉ាស៊ីបំពេញតួនាទីក្នុងនាមជាមេដឹកនាំប្រឆាំងហើយបើយើងទៅពិនិត្យមើលសារលោកសាំរ៉ាស៊ីឡើងវិញហ្នឹងយើងមិនឃើញថាមានចំណុចណាដែលលោកសាំរ៉ាស៊ីប្រឆាំងនឹងការជីកប្រេងនោះទេប៉ុន្តែលោកសាំរ៉ាស៊ីបង្កើតនៅសំណួរចោទទៅលើប្រជិកហ្នឹងថាតើនឹងអាចផលប៉ះពាល់យ៉ាងម៉េចរបៀបចោទហ្នឹងចោទមានន័យធ្ងន់ធ្ងរដែលធ្វើឲ្យមានប្រតិកម្មពីរដ្ឋាភិបាលដូច្នេះហើយសំណួរដដែលទេថាតើនឹងមានតម្លាភាពបែបណា
ហើយអាចនឹងផ្ដល់ផលប្រយោជន៍ប៉ុណ្ណានេះអ្វីដែលនេះគឺជាសំណួរដែលរដ្ឋាភិបាលត្រូវតែឆ្លើយប្រាប់ទៅមហាជនដោយខ្លួនដែលយើងដឹងហើយទោះបីជារដ្ឋាភិបាលទទួលបានការគ្រប់គ្រងពីការបោះឆ្នោតរបស់ពលរដ្ឋអញ្ចឹងត្រូវតែឆ្លើយទៅនឹងម្ចាស់ឆ្នោតត្រូវតែឆ្លើយទៅនឹងជាពិសេសក៏មានអ្នកគ្រប់គ្រងគណៈបព្វឆាំងប្រហែលជា2លានអ្នកដែរដែលតំណាងឲ្យដែលមានលោកសំរងស៊ីជាតំណាងចលនាអ្នកគ្រប់គ្រងហ្នឹងក៏មានសំណួរមួយចំនួនទាក់ទងរឿងតម្លាភាពដែរដូច្នេះជាសរុបរួមខ្ញុំឃើញថាมันមានការប្រឆាំងជាមួយនឹងការជីកប្រេងនោះទេក៏ប៉ុន្តែអ្វីដែលសំខាន់រដ្ឋាភិបាលគួរតែបំពេញតួនាទីបន្ថែមនៅក្នុងការបង្កើតឲ្យមានថាក្រុមអ្នកចាំឆ្លើយសំណួររបស់ពលរដ្ឋក្រុមអ្នកចាំឆ្លើយសំណួររបស់អ្នកប្រឆាំងដែលសួរសំណួរមួយចំនួនណាដើម្បីធ្វើម៉េចឲ្យបង្ហាញនៅពួកគម្រោងនេះគម្រោងធំណាស់ហើយជាគម្រោងដោយលោកគីងសុខសាន្តលើកឡើងចឹងថាជាគម្រោងដែលនឹងក្លាយទៅជាមរតកសម្រាប់ប្រទេសកម្ពុជាទៅជាមរតកសម្រាប់មនុស្សចំនួនក្រោយហើយក៏ជាគម្រោងប្រវត្តិសាស្ត្រមួយដែលមានទំហំធំណាស់នៅក្នុងដំណាក់កាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដូច្នេះហើយការបង្ហាញនៅតម្លាភាពការឆ្លើយឆ្លងនៅសំណួររបស់ពលរដ្ឋប្រកបដោយក្រមសីលធម៌ប្រកបដោយការបញ្ជល់យើងឃើញថាពលរដ្ឋយើងក៏អ្នកខ្លះក៏សួរបែបមានការយល់ដឹងតិចតួចអ្នកខ្លះក៏សួរបានបែបមានការយល់ដឹងខ្ពស់ក៏ប៉ុន្តែសំណួរទាំងអស់ហ្នឹងជាសំណួរដែលពលរដ្ឋចង់ដឹងសរុបមកវិញខ្ញុំគិតថាបើយើងនិយាយអំពីត្រឡប់មកសំណួរលោកសារដាវិញអ្វីដែលវៀតណាមដាក់ការសង្ស័យឬក៏ចោទប្រកាន់នេះអាហ្នឹងបើយើងនិយាយទៅវៀតណាមប្រើសារតាមរយៈការសិក្សាស្រាវជ្រាវរបស់វិទ្យាស្ថានកន្ទើហ្នឹងហាក់ដូចជាមិនសូវជាក្រែងចិត្តកម្ពុជាប្រហែលទេប្រហែលជាអាចមកពីទំនាក់ទំនងល្អរយៈពេល40ឆ្នាំកន្លងមកក៏ប៉ុន្តែលើនេះយើងឃើញថាកម្ពុជាហាក់ដូចជាប្រតិកម្មជាសាធារណៈខ្លាំងៗទៅលើអ្វីដែលរដ្ឋាភិបាលវៀតណាមហ្នឹងមិនព្រមនៅក្នុងការបដិបដៅអ្នកសិក្សាស្រាវជ្រាវហ្នឹងឲ្យយល់អំពីបរិបទជារួមដែលកម្ពុជាកំពុងធ្វើបច្ចុប្បន្នហ្នឹងបាទបាទអរគុណច្រើនបណ្ឌិតសេងសេរីខ្ញុំសូមសួរសំណួរមួយទៀតមុននឹងខ្ញុំងាកទៅលោកហ៊ីងសុខសាន្តលោកហ៊ុនសែនអះអាងថាបើកម្ពុជាជាផុតពីការបងពុនឲ្យវៀតណាមនោះទំនឹងកម្ពុជានឹងអាចប្រកួតប្រជែងតម្លៃលើទីផ្សារអឺរ៉ុបជាមួយនឹងវៀតណាមនិងថៃជាដើមដូច្នេះហេតុអីបានជាប្រទេសថៃមិនព្រមទប់ស្កាត់កុំឲ្យសាងសង់ប្រជិកនេះក្រោមហេតុផលណាមួយដូចវៀតណាមដែរព្រោះថាបើប្រជិកនេះធ្វើទៅនោះទំនឹងដែលនាំចេញនាំចូលអីជាដើមហ្នឹងក៏ត្រូវជាថៃជាអីចឹងដែរមិនចឹងឯងបណ្ឌិតសេងសេរីបើយើងអញ្ចឹងហើយបានយើងមើលប្រទេសពីរសងខាងហើយបានថៃមិនប្រតិកម្មបើយើងមើលទំហំសេដ្ឋកិច្ចណាទំហំសេដ្ឋកិច្ចកម្ពុជាជាមួយនឹងក្រុមសម្ព្រះថៃទំហំសេដ្ឋកិច្ចកម្ពុជាជាមួយនឹងទំហំសេដ្ឋកិច្ចកម្ពុជាមួយវៀតណាមហ្នឹងយើងមានទំហំសេដ្ឋកិច្ចតូចណាជាពិសេសការនាំចេញរបស់យើងនៅតិចណាអ្វីដែលសំខាន់ថៃហាក់ដូចជាមានការថ្លឹងថ្លែងដែររវាងផលប្រយោជន៍នយោបាយជាពិសេសរសាតរយភាពនៃទំនាក់ទំនងរវាងចិននិងថៃហើយរវាងចិននិងសហរដ្ឋអាមេរិកហើយចិនថៃហ្នឹងក៏កំពុងតែស្វាស្វែងរកជាមួយនៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងប្រទេសដែរអាហ្នឹងអញ្ចឹងហើយថៃហាក់ដូចរសាភាពស្ងៀមស្ងាត់នៅក្នុងករណីហ្នឹងចំណុចមួយទៀតកន្លងមកយើងឃើញថានៅពេលដែលថៃមានគម្រោងធំធំនៅក្នុងការអភិវឌ្ឍតំបន់ទន្លេមេគង្គនៅខាងដើមទឹកហ្នឹងនៅខាងលើហ្នឹងកម្ពុជាមិនដែលមានប្រតិកម្មទេមិនដែលមានប្រតិកម្មក្រៅតែពីទំនាក់ទំនងរវាងលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងគ្រួសារលោកតាក់ស៊ីនហ្នឹងក៏យើងឃើញថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបព្វជិជនហ្នឹងមិនសូវជាមានប្រតិកម្មជាមួយនឹងអ្វីដែលប្រទេសជិតខាងបានធ្វើកន្លងមកដែរយើងឃើញប្រទេសឡាវនៅពីលើយើងមុននឹងទឹកទន្លេមេគង្គហូរមកដល់យើងហ្នឹងគឺហូរឆ្លងកាត់ថៃហើយកាត់ឡាវហើយបើនិយាយពីឡាវវិញហ្នឹងគឺធ្វើទំនប់វារីអគ្គិសនីហ្នឹងច្រើនណាស់ហើយកម្ពុជាមិនសូវជាមានប្រតិកម្មទេដូច្នេះអាការយកយល់ក្នុងការពិវត្តនេះក៏ជាផ្នែកមួយដែលធ្វើឲ្យប្រទេសថៃហ្នឹងមានការស្ងៀមស្ងាត់ដែរចំណុចមួយទៀតក៏យើងឃើញនយោបាយថៃបច្ចុប្បន្ននេះហាក់ដូចជានៅរាសាភាពស្ងៀមស្ងាត់ប្រហែលជាកំពុងតែអាចតាក់ទងទៅនឹងរឿងការ
មិនទាន់បានស៊ីជ្រៅទៅលើអ្វីដែលកំពុងតែកើតឡើងហើយកំពុងតែតាមដានហើយសង្ឃឹមថាដូចខ្ញុំបានលើកឡើងអញ្ចឹងថាមកដល់ពេលនេះមិនទាន់ឃើញនយោបាយថៃទោះបីជានយោបាយប្រឆាំងក្តីនយោបាយដែលកំពុងដឹកនាំរដ្ឋាភិបាលថៃក្តីមិនទាន់ឃើញមាននយោបាយណាមួយចេញមកជជែកវែងញែកអំពីរឿងប្រជាជាតិនៅឡើយទេទាំងហើយបើយើងមើលទៅផលប៉ះពាល់ទៅដល់ប្រទេសថៃជាពិសេសផលប៉ះពាល់ក្នុងការនាំចេញឬក៏សេដ្ឋកិច្ចនេះគឺហាក់ដូចជាថៃហាក់ដូចជាមិនចាប់អារម្មណ៍ហើយណាមួយកន្លងមកនេះការនាំចេញតាមរយៈជួងសមុទ្រថៃតាមរយៈផែថៃហ្នឹងក៏មានយើងដឹងហើយថាការនាំចេញរបស់យើងឆ្លងកាត់តាមទន្លេមេគង្គចូលទៅដល់ផែរបស់វៀតណាមហ្នឹងគឺរហូតដល់ 90% នៃការនាំចេញនោះអញ្ចឹងហើយយើង 10% ហ្នឹងគឺថៃគឺតាមរយៈកំពង់សោមខ្លះតាមរយៈផែនៅកំពង់សោមឬក៏តាមរយៈថៃតិចតួចថៃហាក់ដូចជាមិនសូវជាចាប់អារម្មណ៍នឹងអ្វីដែលមានការប្រែប្រួលក្នុងការនាំចេញឬក៏ការកាត់បន្ថយប្រាក់ចំណេញក្នុងការនាំចេញដើម្បីអាចប្រកួតប្រជែងជាមួយនឹងសេដ្ឋកិច្ចប្រកួតប្រជែងជាមួយការនាំចេញរបស់ប្រទេសថៃណាព្រោះការនាំចេញយើងដឹងហើយថាមិនមែនគ្រាន់តែរឿង quantity មិនទាន់តែជារឿងបរិមាណទេវានៅរឿងគុណភាពក្នុងការប្រកួតប្រជែងលើទីផ្សារដែរហើយយើងឃើញកន្លងមកតំណែងយើងជាច្រើនហ្នឹងគឺយើងនាំចេញតែរឿងវិជ្ជាភ័ណ្ឌហើយនឹងតំណែងកសិកម្មហើយតំណែងកសិកម្មរបស់យើងទោះបីជាមានបរិមាណគួរសមបន្តិចមែនក៏ប៉ុន្តែយើងនៅជាប់គេហៅរបាំងមិនមែនពន្ធគយតកតទៅនឹងរឿងភូគ្រឹមសាសតាំងពីរឿងគុណភាពការប្រើប្រាស់សារជាតិគីមីឯជាដើមយើងតែងតែពិបាកយើងតែតែជាប់ចំណុចហ្នឹងហើយតែតែពិបាកក្នុងការប្រកួតប្រជែងទៅលើរឿងហ្នឹងបាទអរគុណច្រើនបណ្ឌិតសេងសេរីលោកហ៊ីងសុកសានលោកហ៊ុនសែនអះអាងថាបើកម្ពុជាជាផុតពីការបងពុនឲ្យវៀតណាមនោះតំណែងកម្ពុជានឹងអាចប្រកួតប្រជែងតម្លៃលើទីផ្សារអឺរ៉ុបជាមួយនឹងប្រទេសដទៃទៀតលើពិភពលោកដូច្នេះបើយោងតាមការលើកឡើងបែបនេះតើហេតុអ្វីបានជាលោកហ៊ុនសែនមិនព្រមសម្របខ្លួនតាមការស្នើសុំរបស់អាមេរិករបស់អឺរ៉ុបឬក៏របស់អាមេរិកឯជាដើមដើម្បីទទួលបាននូវប្រព័ន្ធអនុគ្រោះពន្ធសម្រាប់ការនាំចេញរបស់ខ្លួនទៅកាន់ទីផ្សារអឺរ៉ុបបាទដូចយើងដឹងស្រាប់ហើយសូម្បីតែ EBA នឹងបាត់ 20% នឹងបាត់ច្រើនមែនទែនហើយចំណែក GSP របស់អាមេរិកហ្នឹងក៏មិនបានទទួលនៅឋានៈនៃ GSP របស់កម្ពុជាដែលបានធ្លាប់ទទួលបាននឹងមកវិញទៀតសប្តាហ៍នេះតើចំណុចនេះហេតុអីបានជាធ្វើថាឥឡូវជីកប្រែជីកនេះដើម្បីសេដ្ឋកិច្ចចុះអាសេដ្ឋកិច្ចមួយផ្នែកទៀតនៃការនាំចេញតំណែងវិជ្ជាណភ័ណ្ឌដូចជាតំណែងសម្លៀកបំពាក់អីហ្នឹងហើយចុះអាហ្នឹងមិនមែននាំចេញទេឬហេតុអីបានជាលោកហ៊ុនសែនបណ្ដោយឲ្យបាត់ប្រព័ន្ធទាំងអស់ហ្នឹងហើយសង្ឃឹមថាប្រែជីកនេះជួយទប់ស្កាត់ EBA ឬក៏ GSP បាទលោកហ៊ីងសុកសានបាទអរគុណលោកសារដាក់បាទមុននេះខ្ញុំចង់ឆ្លេចតែទីធម្មតាការប្រកួតប្រជែងនៅលើទីផ្សារសេរីគេមិនសំខាន់ទៅលើតែប្រកួតប្រជែងទៅលើតម្លៃថោកទេបាទតម្លៃថោកយ៉ាងណាក៏ដោយតែបើគុណភាពយើងអន់ក៏គេគ្មានណាតិចដែរហើយតើតម្លៃអីដែលកម្ពុជាបាននាំមកកាន់ទីផ្សារអឺរ៉ុបនិងទីផ្សារអាមេរិកគឺសំខាន់យើងមិនក្រៅតែមានតែសម្លៀកបំពាក់កង់អីហោហាយនឹងឯងក៏ប៉ុន្តែសួរថាតើគុណភាពរបៀបម៉េចហើយទៀតច្រើនសំទុំលេខយ៉ាងណាលោកបាទបាទមានគេណាក់តេលបាទបាទសាមានផ្នែកតាមបាទបាទសូមជម្រាបស្វាគមន៍អឺចឹងការប្រកួតប្រជែងយើងមើលតម្លៃរបស់យើងនាំមកកម្ពុជាភាគច្រើនដែលនាំចេញដូចសម្បិតសម្លៀកបំពាក់អីក៏យើងជាផលិតផលតែកណ្ដាលសម្រាប់ទេយកមកពីប្រទេសចិនប្រទេសអីមកដេជាប់ជាប់នៅកម្ពុជានាំចេញទេដោយសារតែខ្មែរកន្លងមកបានអនុគ្រោះពន្ធពី GSP និង EBA ដូច្នេះការលើកថាដើម្បីមានប្រែជីទៅហើយយើងធ្វើឲ្យយើងមានឱកាសប្រកួតប្រជែងតម្លៃជាមួយនឹងផលិតផលវៀតណាមនិងផលិតផលបបតិថៃហ្នឹងវាក៏ត្រូវមកជ្រុងទូចទេដូចខ្ញុំនិយាយពីខាងហ្នឹងថាប្រកួតប្រជែងមិនមែនសំដៅថាផលិតផលថោកហើយគេទិញយើងទេវាលើគុណភាពផងដែរហើយទី2ហ្នឹងគឺថាតើផលិតផលយើងមានប្រមាណមុខនៅលើโลกដែលយើងនាំចេញមកទីផ្សារអឺទីផ្សារសារ៉ាមិចទេដើម្បីប្រកួតប្រជែងជាមួយគេសម្បីអង្គក៏យើងមិនទាន់អាចប្រកួតប្រជែងជាមួយគេបានផងអញ្ចឹងណាបាទផលិតផលកសិកម្មបាទផលិតផលវិជ្ជាភ័ណ្ឌផលិតផលឧស្សាហកម្មមួយទៀតដូចជាអីផ្សេងផ្សេងហ្នឹងក៏យើងមានតិចណាចំនួនតិចណាដែលអាចទៅធ្វើការប្រកួតប្រជែងជាមួយគេនោះប៉ុន្តែថា
គាត់និយាយនេះវាមានប្រសាសន៍ហ្នឹងគឺថាត្រូវអាចមកជ្រុងដែរបាទប៉ុន្តែដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងថាអ្វីដែលថៃมันបានចំទាស់នឹងដូចថាថៃมันបាត់បង់ប្រយោជន៍ច្រើនទេពីมันប៉ះពាល់ទៅបីមានប្រជាជនអត់ប្រជាជនក៏ថៃมันប៉ះពាល់ដែរអ្វីដែលរឿងសំខាន់សម្រាប់ប្រទេសវៀតណាមគឺធ្វើឲ្យបាត់បង់ចំណាយច្រើនគឺបាត់បង់ប្រយោជន៍ពីការដឹកជញ្ជូនរបស់កម្ពុជាឆ្លងកាត់យូរនឹងឯងក៏ប៉ុន្តែខ្ញុំនៅតែលើកទឹកចិត្តឲ្យរដ្ឋាភិបាលកាត់រីរដ្ឋាភិបាលកម្ពុជានឹងព្យាយាមធ្វើអ្វីចូលលើតម្លាភាពតម្លាភាពគាត់ថាដើម្បីបង្ហាញទៅប្រទេសជិតខាងទីមួយគឺយើងចង់រក្សាតំណែងល្អនៅក្នុងនាមយើងជាជាតិខាងគុំផងបងគ្នាជាមួយនឹងកម្ពុជានិងមួយប្រទេសវៀតណាមទី2នៅក្នុងតំបន់របស់យើងដែរព្រោះកម្ពុជានិងវៀតណាមវាស្ថិតនៅក្នុងគណៈកម្មការមហាមូលមន្ត្រីលេមេគង្គដែលយើងប្រើប្រាស់ប្រព័ន្ធទឹកទៅមួយអញ្ចឹងយើងត្រូវការពិភាក្សានេះប៉ុន្តែគុំខ្ញុំអត់ចង់ឲ្យពិភាក្សាលក្ខណៈទ្វេភាគីជាមួយកម្ពុជានិងយួននេះយើងពិភាក្សាក្នុងក្របខ័ណ្ឌតំបន់ក្របខ័ណ្ឌគណៈកម្មការមេគង្គអញ្ចឹងទៅដើម្បីយើងបង្ហាញថាតម្លាភាពនេះថាយើងធ្វើគម្រោងនេះវាចេះជាមួយជា2បង្ហាញពីតម្លាភាពហើយទី2គឺដើម្បីឲ្យរសាតំណងល្អរវាងប្រទេសជិតខាងផងដែរបាទហើយខ្ញុំយល់ឃើញថាវាជារឿងមួយភ្ញាក់ផ្អើលដែរដែលជាង20ឆ្នាំផ្លាយដែលខ្ញុំចូលរួមនៅក្នុងកិច្ចការសង្គមឬកិច្ចការនយោបាយខ្ញុំពំដែលឃើញលោកអតីតនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែនគាត់មានប្រសាសន៍ប្រកាន់ខ្លាំងខ្លាំងទៅនឹងប្រទេសវៀតណាមទេរឿងប្រជិះពេញទីនេះអត់សូមប្រជិះប្រជិះហ្វូណនដែលចូលនេះព្រោះកន្លងមកមិនថាប្រជាពលរដ្ឋមន្ត្រីរាជការសំដៅអង្គការសង្គមសិវិលឬក៏គណៈបកប្រឆាំងឲ្យតែលើករឿងអីមួយប៉ះពាល់ទៅដល់ប្រយោជន៍វៀតណាមរឿងអន្តោប្រវេសន៍វៀតណាមរឿងបញ្ហាព្រំដែនទានទាកោះត្រល់រឿងសម្បទានឲ្យក្រុមហ៊ុនវៀតណាមអីអន្តោប្រវេសន៍វៀតណាមឯខុសច្បាប់រឿងកោះត្រល់ក៏អីហ្នឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីក៏តែងតែมันខ្វល់ហើយក៏តែងតែចាប់ប្រកាន់អ្នកទាំងអស់រហូតដល់ទីជូនក្តាមជួបក្តាមអីហ្នឹងហើយគាត់មិនដែលរឿងសង់ស្ដូកអីអីហោហាយរបស់វៀតណាមតាមខេត្តនេះគឺថាបញ្ហាប្រព័ន្ធឡើងហើយគឺគាត់មិនដែលមានប្រតិកម្មអីទៅលើវៀតណាមទៅវៀតណាមនិយាយមិនក្រៃរហូតដល់ពេលខ្លះហ្នឹងថ្ងៃកាលឆ្នាំ2017ហ្នឹងមានអ្នកនាំពាក្យស្ថានទូតយួនហ្នឹងបាននិយាយថាដែនដីកម្ពុជាក្រោមជាដែនដីបោះដូនតាយួនជាយូរមកហើយក៏គាត់អត់មានប្រតិកម្មអីទាំងអស់ហើយប្រជាប្រដ្ឋខ្មែរដែលទៀមទៀតដឹកតែនៃកម្មយកទៀមទៀតក៏ត្រូវឡាក់គាត់ថែនតាប់ប្រជុំក្រាមជុំដាក់អីហោះហែអញ្ចឹងនេះជាលើកទី1ហើយដែលខ្ញុំចាំមើលបាន20ប្លាយឆ្នាំនេះខ្ញុំចាំមើលពីព្រោះអញ្ចឹងខ្ញុំមិនដែលឃើញប្រតិកម្មលោកអនុរដ្ឋនាយកផ្ទាល់ទៅវៀតណាមបែបនេះទេលើកទី1ដែលគាត់ប្រតិកម្មថាគាត់មិនចរចាជាមួយវៀតណាមទេហើយប្រជុំនេះនៅតែចេញទៅក្នុងតម្លៃណាក៏ដោយតែចេញមួយទី2ពីព្រោះកន្លងមកខ្ញុំឃើញនៅខាងពួកអ្នកវិភាគឬក៏មន្ត្រីអីអ្នកស្រាវជ្រាវមួយចំនួននៅក្នុងរាជនិធិសភាកម្ពុជាដូចជាលោកសុកទូចមន្ត្រីមួយចំនួនហ្នឹងចេះថាអ្នកសារព័ត៌មានដែលមានការលើករដ្ឋាភិបាលដូចជាលោកសុលសភីបែបហ្នឹងវិភាគឬក៏និយាយអីគឺចង់ទៅវាយប្រហារទៅវៀតណាមបាទប៉ុន្តែខាងរដ្ឋាភិបាលកម្ពុជាអត់ហាមពួកហ្នឹងទេគឺពួកនឹងនិយាយតែជ្រៅទៅហើយខ្ញុំចង់ឃើញពីព្រោះខ្ញុំនឹកឃើញកាលពីជាង10ឆ្នាំមុនជាង10ឆ្នាំមុនខ្ញុំបានធ្លាប់ឃើញប្រទេសឯកសារមួយនៅក្នុង WikiLeaks លោកប្រជាប្រដ្ឋខ្មែរលើប្រព័ន្ធយើងដឹងថាស្អីទៅ WikiLeaks ហ្នឹងគឺជា website មួយដែលបញ្ចេញនៅព័ត៌មានសង្កាត់ជាតិរបស់អាមេរិកទាំងអស់ដែលអតីតមន្ត្រីអ្នកឈ្មោះស្វាញអាសាញ់ខ្ញុំចាំឈ្មោះគាត់ណាគាត់ជាស្ថាបនិក WikiLeaks ហ្នឹងដែលគាត់ធ្លាប់ធ្វើការនៅមន្ត្រី CIA របស់អាមេរិកហ្នឹងគាត់មានព័ត៌មានគាត់បញ្ចេញហើយក្នុងឯកសារមួយហ្នឹងខ្ញុំចាប់អារម្មណ៍គឺមានកិច្ចសន្ទនាមួយរវាងរដ្ឋមន្ត្រីការបរទេសអាមេរិកជាមួយនឹងមេដឹកនាំយួននៅសម័យនោះហើយប្រហែលជា10ឆ្នាំមុនហ្នឹងហើយក្នុងកិច្ចសន្ទនានេះមេដឹកនាំយួនបានប្រើពាក្យហៅលោកនាយកអនុរដ្ឋមន្ត្រីថាពាក្យថា traitor បានថាជំក្បាច់ជាតិអញ្ចឹងខ្ញុំចាប់អារម្មណ៍មានកម្មវិធីនេះខ្ញុំចាប់អារម្មណ៍ថាមានន័យថាប្រទេសវៀតណាមលែងប្រើប្រាស់ឬក៏អាចបើសាមញ្ញសំទុះខ្ញុំមិននិយាយច្រើនទេថាគាត់លែងបជាលោកអនុរដ្ឋមន្ត្រីហ៊ុនសែនបានទៀតអញ្ចឹងណា
បាទបានប្រើពាក្យហ្នឹងព្រោះពាក្យថាក្បត់ជាតិព្រោះបកអង់គ្លេសថា traitor ហ្នឹងគឺក្បត់ជាតិហ្នឹងបានន័យថាប្រើប្រាស់សម្រាប់ជនជាតិវៀតណាមហើយក្បត់ធ្វើអត់បម្រើប្រយោជន៍អីឲ្យវៀតណាមហ្នឹងប៉ុន្តែសម្រាប់ខែបានជាខ្ញុំជុំឆ្នល់ពាក្យហ្នឹងហើយបានជាមេដឹកនាំវៀតណាមវិញហ្នឹងប្រើប្រាស់ពាក្យហ្នឹងដាក់លោកអតីតនាយកលោកហ៊ុនសែនថាជាក្បត់ជាតិឆ្នាំលោកហ៊ីងសុខសាន្តឆ្នាំណាខ្ញុំរកឯកសារនោះអត់ឃើញលោកសារដាននៅក្នុង WikiLeaks ហើយធ្លាប់ចេញហើយធ្លាប់យកមកផ្សាយឡើងវិញនៅដូចជានៅអាស៊ីសេរីឬក៏ VOA ខ្ញុំអត់ចាំអាចនិយាយដល់ផ្លាយឆ្នាំមុនខ្ញុំផ្ញើអោហើយខ្ញុំបានចាប់អរងថាចាំមើលមើលតើវៀតណាមហ៊ានប្រើប្រាស់ពាក្យធ្ងន់នោះតើមានប្រតិកម្មអីពីអតីតលោកយល់ហើយតាំងពីនោះស្ងាត់ឈឹងមកដល់ឥឡូវចិត្តចូលចិត្ត20ឆ្លាយឆ្នាំហើយអស់20ឆ្នាំហើយចិត្តទៅតែថ្ងៃនេះដែលលោកនាយកអតីតយល់អត់គាត់ប្រើប្រាស់វោហារធ្ងន់នឹងហើយខ្ញុំនឹងព្យាយាមរកឯកសារនោះឲ្យឃើញព្រោះខ្ញុំធ្លាប់មានខ្ញុំស្បសែលទុកមិនថាខ្ញុំទុកនៅទីណាហើយខ្ញុំរកឃើញខ្ញុំនឹងបង្ហោះបញ្ចេញឲ្យមើលតើកិច្ចសន្ទនារវាងមេដឹកនាំយួននិងរដ្ឋមន្ត្រីការបរទេសអាមេរិកទៅពេលនោះបានប្រើពាក្យហៅលោកនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីថាពាក្យថាជនក្បត់ជាតិហើយបានគេប្រើគាត់ជាជនជាតិខ្មែរហើយបានយួនប្រើគាត់ថាជនក្បត់ជាតិវៀតណាមទៅវិញអញ្ចឹងណាយើងអញ្ចឹងឲ្យខ្ញុំចាប់អារម្មណ៍ប៉ុន្តែទោះបីយ៉ាងណាក៏ខ្ញុំនៅតែលើកទឹកចិត្តថាឲ្យមានការពិភាក្សាទៅក្នុងក្របខ័ណ្ឌទ្វេភាគីកុំបោះសន្ទុះក្របខ័ណ្ឌទាំងពីរគីនៅក្នុងគណៈកម្មការអនុបត្តិលេខមេគង្គដើម្បីបញ្យល់ទៅវៀតណាមថាអញ្ចឹងមួយជាពីរដើម្បីប្រសាទនៅការស្រាវជ្រាវរបស់វិទ្យាស្ថាន Counter របស់យួនហ្នឹងមិនមិនយើងនឹងថាឲ្យដើម្បីឲ្យយើងស្មិចវិជិះឲ្យមានអនុភាពគ្នារវាងប្រទេសជិតខាងពុំបងរបងជាមួយគ្នាដោយសារការតំណងល្អរវាងកម្មជាងយួនហើយតែខ្ញុំមិនបកស្រាយពោះទៅដូចអ្នកវិភាគមួយចំនួនឬក៏អ្នកស្រាវជ្រាវមួយចំនួនថាការជីកប្រេកនេះគឺវៀតណាមនយោបាយអនុយោបាយរំលងសែនគាត់បង្ហាញចំពោះកាលនេះគឺចង់បង្ហាញថាគាត់ចង់របស់ខ្លួនចេញពីគំនិតប្រទេសវៀតណាមដោះចេញពីមនុស្សគុំយើងខ្ញុំមិនព្យាយាមបកស្រាយដល់ចំណុចហ្នឹងទេបាទគាត់ខ្ញុំចង់លើកតាមប៉ុណ្ណឹងចប់បាទអរគុណបាទអរគុណច្រើនលោកហ៊ីងសុខសានបណ្ឌិតសេងសេរីមានមតិខ្លះលើកឡើងថាតំណែងកម្ពុជាដែលនាំចេញទៅកាន់ទីផ្សារអឺរ៉ុបមិនច្រើនទេបច្ចុប្បន្ននេះក្រោយប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុបនិងអាមេរិកអត់ត្រូវបានព្យួរគឺភាគច្រើនមានតែចិនទៅចិនតែប៉ុណ្ណោះប៉ុន្តែតំណែងតែកម្ពុជានាំចិនទៅចិនក៏មិនច្រើនដោយការដែលចិននាំចូលមកកម្ពុជាដែរដូច្នេះតើប្រជិកនេះអាចជាហេតុផលមួយរួមចំណែកជួយពង្រឹងសេដ្ឋកិច្ចចិនឲ្យកាន់តែខ្លាំងដែលបង្កប់នឹងការផ្ដល់ផលប្រយោជន៍ដល់វិស័យយោធាចិនដោយប្រយោលដែរទេបណ្ឌិតសេងសេរីដូចសំណួរនេះវាដូចជាអ្វីដែលវៀតណាមចោទកម្ពុជាដែរថាថានឹងអាចថាជាច្រកចូលរបស់កងទ័ពចិនហ្នឹងទៅគៀកព្រំដែនវៀតណាមជាពិសេសទៅគៀកព្រំដែនមូលដ្ឋានតបជើងគោកវៀតណាមតាមរយៈប្រជិកនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយសម្រាប់ខ្ញុំមើលឃើញថាអ្វីដែលជារឿងដើម្បីពង្រីកវិសាលភាពឬក៏ធ្វើពិពិធកម្មសេដ្ឋកិច្ចកម្ពុជានេះរឿងការបង្កើតហេដ្ឋារចនាសម្ព័ន្ធឬក៏ការពង្រីកហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសតែមួយមិនទាន់គ្រប់គ្រាន់ទេជាពិសេសតំណែងតំណងពាណិជ្ជកម្មរវាងបណ្ដាប្រទេសលោកសេរីព្រោះយើងដឹងហើយថាប្រទេសលោកសេរីជាប្រទេសអ្នកទិញមិនមែនជាអ្នកដែលផលិតទេហើយក៏មិនមែនជាអ្នកដែលដើរតម្ដើមការផលិតនោះដែរគណៈដែរប្រទេសចិនក៏ជាប្រទេសដែលផលិតដែរទីផ្សាររបស់ចិនហ្នឹងក៏ជាទីផ្សារនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកដែរចឹងហើយសំណួរទៀតសួរថាតើដើម្បីអាចបង្កើតនៅវិសាលភាពសេដ្ឋកិច្ចឬក៏បង្កើតនៅធ្វើការធ្វើពិពិធកម្មពាណិជ្ជកម្មរបស់ខ្លួននៅក្នុងទីផ្សារអឺរ៉ុបទីផ្សារអាមេរិកបាននោះយើងឃើញមានលក្ខណៈនេះខ្លះកន្លងមកនេះការបាត់បង់ប្រព័ន្ធអាក្រក់ពន្ធ EBA ការបាត់បង់ GSP ហ្នឹងសិតតែពាក់ព័ន្ធទៅនឹងរឿងការមិនគោរពសិទ្ធិមនុស្សអភិបាលកិច្ចល្អការមិនមានអភិបាលកិច្ចល្អការមិនបើកនៅបរិយាកាសនយោបាយមិនមានតម្លាភាពក្នុងការគ្រប់គ្រងឯជាដើមអញ្ចឹងបើសិនជាក្នុងករណីទន្ទឹមនឹងកម្ពុជា
មានលទ្ធភាពខ្ចីចិននៅក្នុងការពង្រីកវិសាលភាពហេដ្ឋារចនាសម្ព័ន្ធខាងក្នុងប្រទេសស្រួលដល់ការនាំចិញ្ចឹមហើយការស្រួលផ្នែកខាងនយោបាយការស្រួលផ្នែកខាងសិទ្ធិមនុស្សការស្រួលផ្នែកខាងអភិបាលកិច្ចកាត់បន្ថយអំពើពុករលួយអីជាដើមហ្នឹងអាហ្នឹងក៏ជួយពង្រីកទំហំទីផ្សារនៃការនាំចិញ្ចឹមរបស់កម្ពុជាដែរជាពិសេសការនាំចិញ្ចឹមទៅសហរដ្ឋអាមេរិកនិងទៅសហគមន៍អឺរ៉ុបដូច្នេះហើយសម្រាប់ខ្ញុំនេះខ្ញុំមិនធ្វើការដល់យោបល់ទេប៉ុន្តែខ្ញុំថារដ្ឋាភិបាលបានដឹងច្បាស់ណាស់ព្រោះរឿងកិច្ចការនេះវាកើតឡើងយូរហើយហើយរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនេះក៏មិនទាន់ឃើញកម្រើកនៅក្នុងការធ្វើម៉េចឲ្យស្ថានភាពការគោរពសិទ្ធិមនុស្សស្ថានភាពនយោបាយភាពតានតឹងផ្នែកខាងនយោបាយនោះមានភាពទុស្សបាយដែរដូច្នេះហើយទោះបីជាយើងពង្រីកនៅក្នុងពង្រីកផលិតកម្មរបស់យើងឲ្យធំក៏ដោយក៏ប៉ុន្តែទីផ្សាររបស់យើងវាតូចហើយទីផ្សាររបស់យើងនាំចេញហ្នឹងបើសិនជាយើងនាំចេញទៅចិនហ្នឹងគឺទៅនាំចេញមិនបើចិនជាអ្នកនាំចេញដែរចឹងហើយទៅមកវាស្របទៅនឹងអ្វីដែលលោកហ៊ុនម៉ាណែតធ្លាប់លើកឡើងដែរថាជានយោបាយតាក់មួយរបស់ខ្លួននៅក្នុងការពង្រីកវិសាលភាពផ្នែកពាណិជ្ជកម្មហ្នឹងគឺការតាក់មួយនៅក្រៅប្រទេសវាអាស្រ័យទៅលើថាតើស្ថានភាពនយោបាយការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសហ្នឹងមានការប្រែប្រួលប៉ុណ្ណាចឹងហើយសរុបមកវិញខ្ញុំថាពាណិជ្ជកម្មនយោបាយសេដ្ឋកិច្ចនយោបាយនេះវាដើរទន្ទឹមគ្នាហើយហ្នឹងមិនមែនជារឿងមិនមែនជាទ្រឹស្ដីថ្មីទេវាជារឿងជាទ្រឹស្ដីវាខ្លាយទៅជាទ្រឹស្ដីនយោបាយបែបបុរាណទៅហើយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយវានៅតែជាទ្រឹស្ដីដែលអាចយកមកពិនិត្យបច្ច័យឬក៏អនុវត្តបានទន្ទឹមនឹងការពង្រីកវិសាលភាពសេដ្ឋកិច្ចទាល់តែនយោបាយយើងហ្នឹងវាស្របជាមួយនឹងប្រទេសអ្នកទិញដែរហើយឥឡូវនេះយើងឃើញហើយប្រទេសដែលមាននានាការគោរពប្រជាធិបតេយ្យស្រឡាញ់សេរីរបបដឹកនាំសេរីហ្នឹងគឺនៅពេលដែលចង់ធ្វើពាណិជ្ជកម្មជាមួយនឹងប្រទេសណាមួយហ្នឹងតែងតែភ្ជាប់លក្ខខណ្ឌនោះហ្នឹងវាខុសពីប្រទេសចិនដែលធ្វើពាណិជ្ជកម្មមិនសូវជាភ្ជាប់ជាមួយនឹងលក្ខខណ្ឌសិទ្ធិមនុស្សកាត់បន្ថយអំពើពុករលួយតម្លាភាពអីទេប៉ុន្តែប្រទេសសេរីតែងតែភ្ជាប់ជាមួយនឹងលក្ខខណ្ឌនោះហ្នឹងហើយដែលយើងឃើញថាដោយសារតែយើងមិនបានបំពេញលក្ខខណ្ឌទាំងអស់នោះហើយបានធ្វើឲ្យយើងបាត់បង់នៅឱកាសអនុគ្រោះពន្ធមួយចំនួនកន្លងមកបាទបាទលោកសាដាមិនភ្លេចឆ្លៃសំណួរសាដាបាទសំចិត្តឡាយជក់និយាយទៅពេលរឿង GSP និង EVA ដែលលោកអតីតនាយករដ្ឋមន្ត្រីគាត់ថាបង្កើនការនាំចេញទៅប្រកបចេញទីផ្សារអឺរ៉ុបទីផ្សារអាមេរិកប៉ុន្តែបើបាត់ EVA GSP បាទខ្ញុំចង់បន្ថែមនឹងទីទៅបាទដូចលោកសេងនេះគាត់មានប្រសាសន៍មិញហ្នឹងអ្វីខ្ញុំចង់និយាយគាត់លើកឡើងអស់មិញគាត់ថាអញ្ចឹងគាត់ខ្ញុំចង់បន្ថែមនេះទៀតគាត់ថាទីមួយយើងចោលជាសំណួរសួរថាតើដើម្បីវាប្រកបហើយកាលណាយើងមានប្រេជីកហ្នឹងមានថាយើងបង្កើនការនាំចេញដើម្បីឲ្យចំណាយតិចប៉ុន្តែសួរថាតើផលិតផលអីដែលយើងនាំចេញដើម្បីបង្កើនការនាំចេញបានគឺយើងបង្កើនការផលិតបង្កើនការផលិតដើម្បីនាំចេញហើយនាំចេញទៅកាន់ទីផ្សារណាទីផ្សារអឺរ៉ុបនិងទីផ្សារសហរដ្ឋអាមេរិកឥឡូវអាមេរិកគឺបាត់GSP 100% ហើយអត់មាន GSP ទៀតទេអញ្ចឹងរាល់ទំនិញនាំមកអសរមិទ្ធិទៅលបងពុនធម្មតាដូចប្រទេសដទៃដែរនៅតែសហគមន៍អឺរ៉ុបទេគឺ EBA យើងកាត់អស់ 20% ហើយលក្ខខណ្ឌ EBA ដើម្បីបាន 20% វិញលុះត្រាតែវាភ្ជាប់ទៅនឹងការគ្រប់សិទ្ធិមនុស្សសិទ្ធិនយោបាយបើកចំហសេរីភាពអីហោះហែលក្ខណៈលក្ខយើចេះសួរសំណួរសួរថាតើហេតុអីបានជាគាត់មិនដោះស្រាយដើម្បីឲ្យបានទីផ្សារបើទោះបីជាយើងមានប្រេជីកមរហ្វូណុលដែលចូលនេះក៏ដោយយើងបង្កើនការផលិតក៏ដោយនាំចេញក៏ដោយតែបើទីផ្សារយើងវាជាទៀតក៏វាពិបាកដែរគឺតើយើងយកទៅលក់នៅណាយើងយកទៅលក់នៅណាបើយើងមានប្រកាសព្រោះធម្មតាកម្ពុជាប្រជាប្រដ្ឋតិចអញ្ចឹងអាទំហំទីផ្សារប្រើប្រាស់ផលិតផលក្នុងស្រុកហ្នឹងវាតិចអញ្ចឹងពឹងផ្អែកទៅលើការនាំចេញអញ្ចឹងបើការនាំចេញទីផ្សារក្នុងតំបន់អាចជាអាស៊ានទី2អាចសរុបអាមេរិកទី3អាចអឺរ៉ុបទៀតអញ្ចឹងត្រូវធ្វើម៉េចឲ្យកម្ពុជាខ្លាចជាទីកន្លែងផលិតជារោងចក្រផលិតដើម្បីបានផលិតផលជាច្រើនមុខច្រើនម៉ាស់ច្រើនប្រភេទក្រៅពីកម្ពុជាផលិតបាទកម្ពុជាជាកន្លែងផលិតយ៉ាងម៉េចទៅលោកហ៊ីងសុកសានលោកដឹងស្រាប់ហើយសំបីតាជា
កម្លាំងពលកររបស់ខ្មែរនោះគឺថាច្រើន2 3លានអ្នកនោះទៅដល់ថៃទៅដល់កូរ៉េទៅដល់កូរ៉េខាងត្បូងទៅដល់ជប៉ុនហ្នឹងគេស្រូបទាញកម្លាំងខ្មែរអស់ទៅហើយហើយតើតើខ្មែរនឹងមានកម្លាំងមកផលិតនឹងមកពីណាបាទសប្ដាហ៍នេះហើយតែពីពឹងការរោងចក្រឥឡូវយើងមើលកសិកម្មវិញកសិកម្មនឹងឲ្យថាផលិតអង្ករយកទៅលក់នៅក្រៅប្រទេសនឹងមិនទាន់តម្រូវការដែលប្រទេសគេចង់បានផងមិនចឹងលោកហ៊ីងសុកសាទខ្ញុំនឹងឲ្យតែខ្ញុំថាយើងបង្កើនការផលិតឲ្យកម្ពុជាខ្លាយទៅជាកន្លែងផលិតចឹងត្រូវការមានទាំងវិនិយោគទុនក្នុងស្រុកគឺការសក្តានុពលបើមិនយល់អត់មានការផលិតទេតែធ្វើម៉េចយើងមានអីនាំចេញទៅហើយក្នុងការផលិតនេះវាត្រូវមានផ្នែកលើអីខ្លះការតេទាញអ្នកវិនិយោគទុនឲ្យមកត្រូវមានការកសាងទំនុកចិត្តច្បាប់ដោះស្រាយបញ្ហាពេលមានបញ្ហាត្រូវផ្ដល់ទំនុកចិត្តលុបបាត់អំពើពុករលួយហើយផ្ដល់ការអនុគ្រោះផ្សេងផ្សេងដល់អ្នកវិនិយោគដើម្បីអ្នកវិនិយោគនឹងមកហើយឥឡូវយើងថាបោអ្នកវិនិយោគគេមកវិនិយោគហើយសម្រួលដល់ការនាំចេញហ៎ណាកាត់មានទីផ្សារទៅអរ៉ុបទៅអីហើយមានការនាំចេញមានផ្លូវទឹកឬអីហើយតម្លៃថោកយ៉ាងប៉ុន្តែយើងត្រូវកសាងទំនុកចិត្តមិនហើយបើកាលណាយើងធ្វើឲ្យអ្នកវិនិយោគគេមកដាក់ទុនរស់ស៊ីស្រុកយើងណាគេក៏បង្កើតរោងចក្របង្កើតអីពេលនោះខ្ញុំជឿថាពលរដ្ឋខ្មែរមិនចំណាក់ស្រុកទេគាត់ចំណាក់ស្រុកដោយសារអីដោយសារតែគ្មានការងារធ្វើធ្វើស្រែចម្ការផលិតអត់មានទីផ្សារនាំចេញណាហើយបានតម្លៃថោកពឹងផ្អែកទៅលើឈ្មួញស្រូវស្វាយអីអីហូហែផលិតផលកសិកម្មដោយសារតែគ្មានការងារធ្វើបានប្រជាប្រដ្ឋខ្មែរធ្វើចំណាក់ស្រុកតែបើជឿដូចថាដៃលោកអតីតយុគរដ្ឋតែថ្មីរងហ្នឹងគាត់ថាបដាតាក់មួយតែបើតាក់មួយបានតែតើយើងមានសក្តានុពលអីខ្លះដើម្បីឲ្យអ្នកវិនិយោគទុនបានបដាក់ទុនស្រុកយើងគេចង់មកបើករោងចក្រគេត្រូវការយើងមានធម្មពលគ្រប់គ្រាន់ហើយតម្លៃថោកឲ្យគេនៅយើងមានការអនុគ្រោះពន្ធឲ្យគេនៅយើងមានកម្លាំងពលកម្មឲ្យគេនៅបាទស្រុកថ្ងៃយើងមានសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈបណ្ដុះបណ្ដាលមនុស្សឲ្យស្របទៅនឹងវិស័យណាមួយដែលគេមកវិនិយោគអត់គឺថាគេចង់បើករោងចក្រតឡើងឡានបើករោងចក្រផលិតកប៉ាល់លើកខ្ចៅខ្ចងរថយន្តផលិតប្រទេសឈីបកុំព្យូទ័រតែយើងមានធនធានមនុស្សសម្រាប់ធ្វើអស់នៅដូច្នេះបើយើងអត់ទាន់មានកម្លាំងធនធានមនុស្សទេយើងអត់ទាន់មានប្រព័ន្ធច្បាប់រឹងមាំទេយើងនៅមានប្រព័ន្ធការអាជ្ញាធរបតីនៅអំពើពុករលួយទេច្បាប់យើងធូរលុងទេតឡាការយើងមិនទាន់ឯករាជ្យទេសួរថាតើយើងទៅតាក់មួយគេមកអត់ពីព្រោះពុំរំពឹងថាគេមកផលិតនៅស្រុកខ្មែរគេលក់នៅក្នុងស្រុកបើជាប្រាប់យើងទៅ10លានអ្នកទេទូណាស់អញ្ចឹងគេមកកម្ពុជាគេមករុស្ស៊ីលុះតើគេមកចូលជាកន្លែងផលិតឲ្យនាំចេញទៅវិញទេនាំចេញទៅទីផ្សារអាស៊ាននាំចេញទៅទីផ្សារអាមេរិកនាំចេញទៅចិនឬក៏នាំចេញទៅសហភាពអឺរ៉ុបបាទដូច្នេះវាទាមទារកត្តាច្រើនដូច្នេះខ្ញុំជឿថារដ្ឋាភិបាលហើយគាត់យល់ដឹងហើយពីព្រោះមានអ្នកជំនាញអីបោះហើយប៉ុនសង្កឹមថាធ្វើយ៉ាងណាគិតបញ្ហានេះរឿងបញ្ហា EBA GSC យ៉ាងដាក់បាត់ណាអូខេតែ EBA នេះវាអត់មានអីប្រមាថសោះគ្រាន់តែលក្ខខណ្ឌពាក់ព័ន្ធទៅនឹងរឿងការគ្រប់សិទ្ធិមនុស្សការបើកនៅលំហវិជាតៃលំហនយោបាយសម្រាប់អ្នកនយោបាយគ្រប់ភាគីទាំងអស់ចូលរួមមកគូបិចេញក្នុងការបោះឆ្នោតមួយសេរីតាមទៅនឹងយុត្តិធម៌ចុះតែគណៈបកកម្មអំណាចគាត់ថាគាត់មានអ្នកគាំទ្ររាប់លាននេះហើយមានមជ្ឈបាយទាំងមជ្ឈបាយថវិកាទាំងមជ្ឈបាយនានារហូតដល់ពេលខ្លះអាចប៉ះប៉ះនៅស្ថាប័នរដ្ឋទៀតផងក្នុងការធ្វើសកម្មភាពនយោបាយមានពលិកសាខាប៉ះតាមក្រសួងតាមមន្ទីរហែកណាហើយមានទាំងធនធានមនុស្សច្រើនណាស់មានបញ្ញវន្តមួយចំនួនទៅចូលរួមបម្រើការងារនៅក្នុងក្របខណ្ឌគណៈបកជឿអីទៅខ្លះគណៈបកប្រឆាំងប៉ណ្ណឹងណាតែបើមហោជាតិប្រគល់បច្ចេកទេសដោយទស្សនៈទៅឲ្យវាប្រតិវិនិច្ឆ័យទៅឲ្យតែយើងធ្វើល្អណាដាក់ទៅគោលនយោបាយខ្លះគណៈបកប្រឆាំងមានគោលនយោបាយអីមានកម្មវិធីនយោបាយហើយគណៈបកកាន់តែមានអីដឹកនាំវាមិនឲ្យប្រជាប្រដ្ឋវិនិច្ឆ័យទៅបោះឆោតទៅបើប្រជាប្រដ្ឋចង់ផ្លាស់ប្ដូរបោះឆោតគ្រប់គ្រងបកចាំងធ្វើមិនទេអំណាចទេបាទអញប៉ុន្តែយើងរងថ្ងៃយើងមិនព្រមបោះស្រាយបញ្ហាទុកគេបាត់ EBA 20% យើងយកលេសថាមិនឲ្យប្រទេសណាមួយមកជ្រៀតជ្រែកដែនអធិបតេយ្យទេណាយកលេសថាអញ្ចឹងមួយចេះពីរតែសុខចិត្តបាត់អាហ្នឹងហើយឥឡូវមកលើកបញ្ហារឿងប្រជានេះថាដើម្បីបង្កើនការនាំចេញយោហើយចុះមិនដឹងចេះបើកាត់បន្ថយទីផ្សារពី80%មកនៅ30%កាត់អស់20%ចុះបើយើងខំមកដោះស្រាយបញ្ហាហើយបញ្ហាងាយសោះនេះវារឿងបាច់ពាក់ព័ន្ធនឹងរឿងបញ្ហានយោបាយហើយខ្ញុំគិតថាកាលពីមុនមិនគាត់ដោះស្រាយបញ្ហាលំហបើលំហសេរីភាពនយោបាយព្រោះមិនទាន់បានសម្រេចនៅផែនការនយោបាយរបស់គាត់ក្នុងការទេអំណាចទេតំណែងមកកូនឥឡូវអត់ទេអស់ហើយតា
នៅតែកតាពង្រឹងអំណាចអីមួយចំនួនហោះហើយឥឡូវបានឈានមកដល់ចំណុចនេះហើយខ្លាចអីបាទទៅគណៈបកប្រឆាំងមានទេបែកខ្ចាច់ពីប៉ុណ្ណេះហើយប្រកួតប្រជែងហ្នឹងទៅណាខ្ញុំគិតថាវាដល់ពេលហើយដែលខ្មែរទីគឺថាបានរំហោជាតៃឡង់វិញហើយទទួលបានការគ្រប់គ្រងពីសហគមន៍មន្តជាតិហើយទទួលបានទីផ្សារនាំចេញទាំងអរុបក្តីទាំងសារ៉ាប់ក្តីណាដើម្បីពង្រីកសកម្មភាពបង្កើនការផលិតបង្កើនរោងចក្ររបស់យើងនាំចេញទៅសម្បូរផលិតផលសម្បូរបែបនាំចេញទៅកាន់ទីផ្សារទាំងអស់នោះដូច្នេះដល់ពេលដែលយើងត្រូវបានរំហោជាតៃហើយមានការប្រកួតប្រជែងនេះដោយសេរីទៅបាទហើយខ្ញុំគិតថាខ្មែរអាចមានការឯកភាពគ្នាទាំងស្រុងគ្រប់គ្រងនៅក្នុងប្រទេសជាតិនេះហើយអត់មានកំហុសប្រវត្តិសាស្ត្រអត់មានទៅបណ្ដាសាអ្នកជំនាន់ក្រោយថាដោយសារប្រជាជាតិមួយពីនេះមានដោយសារតើអត់គ្នាដូច្នេះកាលណាយើងមានការឯកភាពជាតិគ្នាឯកភាពជាតិរួមតែមួយហើយយើងគ្រប់គ្រងក្រុមយើងទៅខ្វល់អីនៅប្រទេសមួយចំនួនឯគេលើកពីកង្វល់ចេះកង្វល់បើអត់ប៉ះពាល់ប្រយោជន៍ប្រទេសគេគេមិនលើកទេចឹងហេតុនេះមិនយើងមិនសួរម៉ាឡេស៊ីយើងមិនសួរឃូមីយើងមិនសួរសក្តពុះហេតុនេះមិនតបថាតបវាយរឿងយួនតបប្រសាតែយួនគាត់បាត់បង់ប្រយោជន៍អញ្ចឹងហើយបើសិនយើងអត់ទាន់មានការឯកភាពជាតិគ្រប់គ្រងយើងមានហេតុណាខ្ញុំមានការឯកភាពជាតិមិនថាបកប្រឆាំងមិនថាគប់នានាការទាំងអស់គ្រប់គ្រងក្រុមហើយដើម្បីបំបានប្រយោជន៍ប្រជារដ្ឋរាប់លាននេះលើនេះខ្ញុំទៅស្ដាប់អ្នកឯងហើយរឿងបញ្ហាជីវទឹកដីកម្ពុជាទៅបញ្ហាទឹកបតៃភាពរបស់កម្ពុជាទៅហើយមកចង្កោននៃប្រព័ន្ធទលេនេះក៏ណាដូច្នេះយើងមានហេតុផលគ្រប់គ្រាន់ក្នុងការបកស្រាយឬក៏ឆ្លើយតបទៅនឹងប្រទេសមួយចំនួនដែលចោទយើងពីព្រោះយើងធ្វើឲ្យបាត់បង់ប្រយោជន៍របស់គេបាទសូមអរគុណអរគុណច្រើនលោកហេងសុខសាន្តបណ្ឌិតសេងសេរីសំណួរចុងក្រោយរបស់ខ្ញុំមុននឹងយើងលាគ្នាចង់សួរលោកចេះកាលពីប្រហែលថ្ងៃមុននេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពាក្យថាវៀតណាមក៏មកខំឲ្យប្រជាជនកម្ពុជានោះស្អប់បាទចំណុចនេះថាតើពាក្យនេះវាចំណេញកម្រិតណាដែរនៅពេលដែលលោកហ៊ុនសែននិយាយពាក្យឃ្លានេះថាតើពាក្យមួយម៉ាត់នេះវាអាចមាននៃជ្រៅនឹងកម្រិតណាដែរទៅលោកសេងសេរីសម្រាប់ខ្ញុំបើយើងមើលពីមុំប្រវត្តិសាស្ត្រណាបាទរឿងកម្ពុជាវៀតណាមនេះរវាងពលរដ្ឋនិងពលរដ្ឋហ្នឹងទោះបីមិនស្អប់គ្នាក៏មិនដែលទុកចិត្តគ្នាដែរជាពិសេសហ្នឹងពលរដ្ឋកម្ពុជាហ្នឹងតែតែគិតថាខ្លួនជាអ្នករងគ្រោះនៅក្នុងប្រវត្តិសាស្ត្រតាំងពីរឿងការបាត់បង់ទឹកដីតាំងពីរឿងណារាជរាជរាជាសម័យមុនហ្នឹងមានតំណែងតំណងចាញ់បោកវៀតណាមចាញ់អីចឹងទៅចឹងហើយនៅក្នុងប្រវត្តិសាស្ត្រហ្នឹងគឺកម្ពុជាហ្នឹងមិនដែលបានដើរខ្សែលើវៀតណាមម្ដងទេចឹងហើយនៅក្នុងប្រវត្តិសាស្ត្ររវាងប្រជាជននិងប្រជាជនហ្នឹងគឺតែការមានវិវាទផ្លូវចិត្តជាមួយគ្នាណារាមករហូតដល់មានការរើសអើងអីទៀតប៉ុន្តែបើយើងមើលកម្រិតនយោបាយនៅក្នុងប្រវត្តិសាស្ត្ររវាងអ្នកនយោបាយជាពិសេសអ្នកដឹកនាំនយោបាយហ្នឹងតែងតែលើកលោកលើជាមួយគ្នាហ្នឹងតាំងពីបុរាណមកឡើយជាពិសេសក្រោយសម័យអង្គរហ្នឹងយើងឃើញថាតំណែងតំណងរវាងព្រះមហាក្សត្រជាមួយនឹងក្សត្រវៀតណាមហ្នឹងតាំងពីសម័យក្រុងវេហ្នឹងមករហូតមកដល់ក្រោយមកទៀតហ្នឹងគឺយើងទោះបីជាក្នុងប្រវត្តិសាស្ត្រវាមានភាពចន្លោះអីខ្លះក៏ដោយក៏ប៉ុន្តែចុងបញ្ចប់ហ្នឹងគឺតំណែងតំណងរវាងអ្នកដឹកនាំនយោបាយនៃប្រទេសទាំងពីរហ្នឹងតែតែមានភាពលោកលើជាមួយគ្នាតែទោះបីយ៉ាងណាក៏ដោយខ្ញុំថាដោយអ្វីដែលគ្រប់គ្នាបានសង្កេតដែរថាជាលើកទី1ហើយដែលយើងឃើញថាកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជនហើយដែលគេតែងតែជឿថាគណៈបកប្រជាជននឹងជាគណៈបកដែលបង្កើតឡើងដោយបកកុម្មុយនីសវៀតណាមហើយមេដឹកនាំជាពិសេសមេគណៈបកប្រជាជនបច្ចុប្បន្នហ្នឹងគឺលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងមានប្រតិកម្មខ្លាំងដែលធ្វើការមានការភ្ញាក់ផ្អើលដែរហើយពេលខ្លះហ្នឹងពលរដ្ឋមួយចំនួនធំក៏ហាក់ដូចជាមានមោទនភាពដែរដែលឃើញតែមានដំណងខ្មែរហ្នឹងថាដូចជាហ៊ានតតាំងជាមួយនឹងប្រទេសវៀតណាមដែលយើងឃើញថាមានឥទ្ធិពលផ្នែកខាងនយោបាយមកលើកម្ពុជាហ្នឹងប្រហែលជា40ឆ្នាំជាងមកហើយក្នុងន័យនេះសម្រាប់ខ្ញុំខ្ញុំសង្កេតឃើញថាហាក់ដូចជាការផ្លាស់ប្ដូររបបនយោបាយពីមនុស្សចំនួនថ្មីមកមនុស្សចំនួនចាស់ប៉ុន្តែជាការចាប់ផ្ដើមមួយដែលជាសញ្ញាមួយដែរឆ្លៀតក្នុងឱកាសនេះខ្ញុំថាក្រៅតែពីពង្រឹងនៅការអភិវឌ្ឍ
ពង្រីកវិសាលភាពសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសក៏វាដល់ដំណាក់កាលមួយដែលជំរុញឲ្យមានការឯកភាពជាតិតាមរយៈការបើកលំហនយោបាយឲ្យមានការប្រកួតប្រជែងឲ្យស្របទៅនឹងរដ្ឋធម្មនុញ្ញមិនមែនស្នើការមិនមែនស្នើឲ្យប្រកួតប្រជែងនៅក្នុងសេវានយោបាយតាមរយៈការបោះឆ្នោតហ្នឹងវាជារឿងលើសពីអ្វីដែលកម្ពុជាអាចធ្វើបានទេវាមានចែងនៅក្នុងកតិកាសញ្ញាជាពិសេសហ្នឹងឯកសារគោលរបស់សន្និសីទទីក្រុងប៉ារីសរួមនឹងរដ្ឋធម្មនុញ្ញយើងផងដូច្នេះហើយប្រឆាំងមិនមែនមានន័យថាឲ្យតែប្រឆាំងជាមួយនឹងគម្រោងរដ្ឋាភិបាលរាប់ថាពួកគាត់ជាជនគាត់ជាតិទេអានេះវាជាទូនទីរបស់ប្រឆាំងនៅក្នុងការតាមដាននិងពិនិត្យទៅលើការអនុវត្តកិច្ចការងាររបស់រដ្ឋាភិបាលហើយបើសិនជាយើងបំពេញទូនទីរៀងខ្លួនបែបនេះហើយគ្រប់គ្នាគោរពទៅតាមលក្ខខណ្ឌលុបគ្រប់ទៅតាមគោលការណ៍ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញខ្ញុំគិតថាវាជាឱកាសក្រៅតែពីយើងអាចបង្ហាញសាច់ដុំទៅដាក់នៅទៅឲ្យប្រទេសវៀតណាមដែលធ្លាប់ថាជាមនោគមវិជាដូចជាធ្លាប់ជាអាណានិគមនយោបាយរបស់កម្ពុជាហើយការពង្រឹងឯកភាពជាតិការពង្រីកវិសាលភាពហេដ្ឋារចនាសម្ព័ន្ធពង្រីកវិសាលភាពសេដ្ឋកិច្ចអាហ្នឹងវាការចាប់ដើមទន្ទឹមគ្នារឿង3ធំក្នុងពេលតែមួយទី1គឺបង្ហាញពីការឈប់ខ្ចីដង្ហើមវៀតណាមដកទី2ការពង្រីកវិសាលភាពផ្នែកខាងសេដ្ឋកិច្ចតាមរយៈការពង្រីកហេដ្ឋារចនាសម្ព័ន្ធផ្លូវទឹកផ្លូវគោកទី3ដែលគួរតែបំពេញហ្នឹងគឺការពង្រីកហៅថាការបង្កើតនៅឯកភាពតាមឯកភាពជាតិតាមរយៈការប្រកួតប្រជែងនៅក្នុងសេវាមកឆ្នោតតាមរយៈតាមគោលការណ៍រដ្ឋធម្មនុញ្ញបើសិនជាកម្ពុជាអាចធ្វើ3រឿងហ្នឹងក្នុងបន្ទឹមពេលតែមួយជាពិសេសនៅក្នុងដំណាក់កាលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកំពុងតែដឹកនាំនេះខ្ញុំគិតថាក៏វាជារដ្ឋថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែរដែលលោកហ៊ុនម៉ាណែតអាចធ្វើឲ្យកម្ពុជាមានឯកភាពជាតិរំលងពេលដែលខ្លួនជានាយករដ្ឋមន្ត្រីនោះបាទអរគុណច្រើនបណ្ឌិតសេងសេរីលោកហ៊ីងសុសានជាចុងក្រោយចង់សួរសំណួរលោកមួយសំណួរទៀតដែរថាប្រិយមានអ្នកវិភាគបានលើកឡើងថាប្រិយជីហ្វូណននេះលោកហ៊ុនសានអាចឆក់យកឱកាសនៃគេថានៃការគ្រប់គ្រងអំពីប្រិយជីនេះទៅជាកម្លាំងចលករមួយក្នុងការស្វែងរកឯកភាពជាតិលោកហ៊ីងសុសានតើចំណុចនេះលោកយល់ស្របដែរទេបាទបាទបើសិនបាទខ្ញុំយល់ស្របដែរបើសិនជាគាត់មានឆន្ទៈពិតប្រាកដក្នុងការស្វែងរកការឯកភាពជាតិពីព្រោះបើសិនជាតិយើងទាំងមូលមួយខាងគ្រប់គ្រងឲ្យមានប្រិយជីមួយខាងមិនគ្រប់គ្រងតើយើងអត់មានឯកភាពជាតិផងធ្វើម៉េចយើងទៅមានហេតុផលណាគ្រប់គ្រាន់ដើម្បីបញ្យលប្រាប់ទៅប្រទេសមួយចំនួនណាគេរីគុណយើងដូច្នេះវាសំខាន់ណាមូលដ្ឋានគ្រឹះយើងមានការឯកភាពជាតិហើយដើម្បីឯកភាពជាតិបានលោកតាតែយើងមានការផ្សះផ្សាហើយការផ្សះផ្សាជាតិលោកតាតែមានការជឿទុកចិត្តគ្នាហើយយើងទៅចែកគ្នាអនុគ្រោះឲ្យគ្នាប្រើក្តីសំណងគ្នាទៅខ្ញុំគិតថាវាដល់ពេលហើយបើសិនជាយើងនៅតែអញ្ចឹងទៀតខ្មែរយើងមិនបានសុខទេហើយពីព្រោះខ្ញុំអត់ចង់ឃើញតាមប្រវត្តិសាស្ត្រវាវិលមកវិញអញ្ចឹងណាបាទពីព្រោះយើងអត់បានដោះស្រាយបញ្ហាជាតិយើងផងយើងមានបញ្ហាជាមួយនឹងប្រជាជាតិខាងរឿងបញ្ហាប្រយោជន៍សេដ្ឋកិច្ចឬក៏ប្រយោជន៍ភូមិសាស្ត្រនយោបាយវាមានបញ្ហាហ្នឹងហើយខ្ញុំអត់ចង់ឃើញប្រវត្តិសាស្ត្រជាន់ណាមិនចេះយើងបានទទួលស្គាល់ទាំងអស់គ្នាថាប្រវត្តិសាស្ត្រយើងមើលទៅគឺថាខ្មោចហូជីមិញបានបង្កើតនៅបកគុំនីនូចិនហើយក្រោយមកបកគុំនីនូចិនបានបែងចែកទៅជា3ប្រទេសផ្សេងៗគ្នានឹងឯងក្នុងកម្ពុជាយើងមើលក៏វាដឹកនាំដោយទូសមុទ្រគឺបកពលកកម្ពុជាឬបកបដិវត្តខ្មែរហ្នឹងដឹកនាំដោយទូសមុទ្រហូរហែមកចាប់ដល់ខ្មែរក៏ហោខ្មែរក្រោមពេលនោះដើម្បីផ្ដួលរំលំលំបាត់ដល់សម័យលន់ដល់បានគាត់ទៅពឹងយួនដើម្បីមកផ្ដួលរំលំសម័យលន់ដល់បានដល់ពេលផ្ដួលរំលំលន់ដល់បានគាត់ងាកឈប់ពឹងចាក់យួនគាត់ទៅពឹងចាក់ម្ដងមហាអស្ចារ្យអាចលោតផ្លោះអញ្ចឹងទៅក្រមត្រួតបដិវត្តមកធម៌មកស្រីទុំសម្លាប់ខ្មែរគ្នាឯងគាត់ទុកចិត្តលែងទុកចិត្តជួយទៅលើអង្គការគាត់ហើយឥឡូវចឹងដែរយើងងាកមកដើម្បីផ្ដួលរំលំខ្មែរក្រហមវិញតែជាកូនចិនចាស់របស់វៀតណាមបបងវៀតណាមទៅពឹងលើចិនបកកើតឲ្យមានក្រុមមួយថ្មីដែលរណសេរសាមគ្គីសង្គ្រោះជាតិនេះចាំ78 79 78នេះនៅឆ្លងបច្ចេកទេសមកដួលរំលំខ្មែរក្រហមវិញបានថាបានថាយើងចង់ថាកលីកលីច្បាយនេះតដែរបដូកលីដូកលីអញ្ចឹងក៏មកឈ្នះខ្មែរក្រហមឡើងកាន់ខ្មែរហើយបើក្រុមអធិបុលយូរហ្នឹងរហូតពីឆ្នាំ79មកដល់89បានដកកងទ័ពវៀតណាមចេញមុនមិនមានកិច្ចប្រឹងប្រែងកងប៉ារីសទេហ៎ឥឡូវនេះយើងបំរើក្រុមអធិបុលយូរហ្នឹងទោះបីតិចឬច្រើនក្រុមអធិបុលយូរហ្នឹងលោកនាយករដ្ឋមន្ត្រីគាត់មានប្រសាសន៍ផ្ទាល់ហើយគាត់ថាគាត់ត
ាឲ្យមកប្រឆាំងវៀតណាមមិនបើកងទ័ពវៀតណាមមានជាង100,000អ្នកនៅកម្ពុជាសម័យនោះគាត់ធ្លាប់មានប្រសាសន៍ជាសាធារណៈពេលនោះដូច្នេះខ្ញុំគិតថាឥឡូវវារបត់មកចូលដល់របត់មួយទៀតគឺហាក់បីដូចជារបត់ងាកចេញពីការតោងអតិពលរបស់យួនទៅຕົមចិត្តម្ដងឥឡូវនេះវាដូចអ្វីដែលពលពតបានធ្វើអញ្ចឹងអញ្ចឹងខ្ញុំអត់ចង់ឃើញប្រវត្តិសាស្ត្រទេតែឥឡូវបានងាកចេញពីវៀតណាមហើយខ្ញុំភ្ញាក់ដូចខ្ញុំនិយាយថាខ្ញុំភ្ញាក់ហើយណាដែលលោកប្រហែល2-3ថ្ងៃនេះលោកអតីតយុរដ្ឋមន្ត្រីគាត់បានប្រើវោហារធ្ងន់ណាស់ដាក់ទៅវៀតណាមរឿងបញ្ចោចាជាមួយវៀតណាមរឿងប្រេកជីជ្រៅអញ្ចឹងហើយខ្ញុំចង់ឲ្យពលរដ្ឋកម្ពុជាស្អប់វៀតណាមតែពិតប្រជាពលរដ្ឋខ្មែរអត់ទុកចិត្តវៀតណាមដូចអីវោហារមកយួនប៉ុន្តែបាទមានរំលោះទៅលឺចេញពីមុននេះដែលកន្លងមកយើងនិយាយនឹងស្ដោកយួនឲ្យសំនៅជុំ25ខែដូចនេះនិយាយរឿងទុនដែងនិយាយរឿងកោះត្រល់និយាយរឿងតៅវិញគឺអត់មានទេតែគឺបានការបង្កើតនិងការស្ដីបន្ទោសវិជ័យប្រមាណប៉ុន្តែឥឡូវនេះបែរជាគាត់មានប្រសាសន៍ផ្ទាល់អញ្ចឹងខ្ញុំនិយាយបានមែនទេដូច្នេះខ្ញុំលើកទឹកចិត្តឬក៏គ្រប់គ្រងថាដល់ពេលដំណាក់កាលនេះហើយបើគាត់គិតថាយកបញ្ហាប្រជាហ្វូណុនដែលចូលនេះជាឱកាសមួយដើម្បីឲ្យមានការឯកភាពជាតិនោះខ្ញុំថាវាជាការល្អហើយខ្ញុំក៏គ្រប់គ្រងនិងចូលរួមទាំងស្រុងគ្រប់គ្រងនៅយុទ្ធនាការនេះគឺយើងត្រូវការឲ្យមានការឯកភាពហើយមានការផ្សះផ្សាណាផ្សះផ្សាហើយទុកចិត្តគ្នាទៅបើកលំហប្រជាតៃបើសិទ្ធិសេរីមានការរៀបចំការបោះឆ្នោតឯឡើងវិញហើយទៅយើងនឹងមានការឯកភាពជាតិហើយយើងសាទរសមិទ្ធផលនេះទាំងអស់គ្នាបើថាមិនមានអីប្រែប្រួលនេះទេហើយតាមការបញ្ញាចិត្តនឹងឆន្ទៈរបស់មុខរបស់រដ្ឋាភិបាលកម្ពុជាថាកម្រងប្រជាហ្វូណុនដែលចូលនឹងចេញនេះគឺមានន័យថាយ៉ាងយុគ5ឆ្នាំទៀតយើងនឹងឃើញប្រជាយ៉ាងណាដូច្នេះយើងនឹងសាទរអស់គ្នានៅពេលដែលខ្មែរឯកភាពគ្នាបើប្រជាយ៉ាងចេះហើយមានការឯកភាពនេះផងតែយើងធ្វើម៉េចយើងមានការសាទរនេះអបអរទាំងអស់គ្នាអញ្ចឹងយើងចង់ឲ្យខ្មែរទាំងអស់គ្នារួមគ្នាសាទរនេះគ្រប់គ្រងនៅកម្រងនេះទាំងអស់គ្នាបាទសូមអរគុណអរគុណច្រើនលោកហ៊ីងសុកសានក៏ដូចជាលោកបណ្ឌិតសេងសេរីដែលបានចំណាយពេលជាមួយនឹងសារព័ត៌មាននៅ Cambodia Daily នៅក្នុងរាត្រីនេះដែលបានយើងពិភាក្សាវែកញែកច្រើនពាក់ព័ន្ធទៅនឹងបញ្ហាប្រជាជនហ្វូណនជាមួយនឹងប្រទេសជិតខាងដូចជាថៃវៀតណាមឡាវកម្ពុជាជាដើមបាទសូមអរគុណច្រើនលោកហ៊ីងសុកសាននិងលោកបណ្ឌិតសេងសេរីបាទសូមជម្រាបលាតែត្រឹមនេះបាទបាទសូមជម្រាបលាបាទជម្រាបលាបាទអរគុណបាទបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាននៅ Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬចង់បកស្រាយសេចក្តីកម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearoffaberkage បាទសម្រាប់ពេលនេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាននៅ Cambodia Daily សូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខស្ដី